កបរិជរដ្ឋផុតពិភពលោកបាត់ខ្លួនបន្ទាបចុះនៅឯនេយសមុទ្រដ៏ឆ្ងាយសន្លំបន្សល់ទុកនៅរស្មីក្រហមព្រឿងព្រឿងអោភាពណ៌មេជាត្រឡប់ពីដែនដីសមុទ្រចូលមកក្នុងបញ្ញាសាដ៏ត្រកាលក្នុងវេលាគ្រានេះបន្សល់ទុកនៅរស្មីពណ៌មេលាយឡំជាមួយនឹងតុងជ្វាលាដែលបានតបតែងលំអកម្មវិធីបុណ្យមួយដ៏ឱឡារឹកក្រឹកក្រក្រែងដែលស្ថិតនៅក្នុងទេហដ្ឋានរបស់ឧបាសិកាស្វាយណែងស្ថិតនៅភូមិដំណាក់កន្ទួតឃុំដំណាក់កន្ទួតខណ្ឌត្បូងស្រុកកំពង់ត្រាចខេត្តកំពតគឺកម្មវិធីបុណ្យពុទ្ធាភិស័យដែលមានភ្ញៀវកិត្តិយសចូលរួមយ៉ាងកក្រឹកកក្រែងមើលឃើញទឹកទិដ្ឋភាពពីខាងក្រៅរៀបចំទៅដោយក្បាច់ក្បូរភ្ញីផ្កាសការៈបូជាយ៉ាងត្រចះត្រចង់លាយឡំផ្សំទៅនឹងសម្ដែងយុឃោសនៈសាស្ត្រប្រគុណជាអង្គម្ចាស់លោកអាចារ្យដឹកនាំកម្មវិធីនេះដ៏ល្អរលូនតទៅរហូតមកដល់ពេលនេះគឺកម្មវិធីបុណ្យពុទ្ធាភិស័យដើម្បីឧទ្ទិសកុសលជូនដល់អ្នកមានគុណគឺលោកឪពុកស្វាយនិងអ្នកម្ដាយព្រាបសៀកកម្មវិធីបុណ្យនេះបានផ្ដួចផ្ដើមឡើងដោយឧបាសិកាស្វាយណែងព្រមទាំងបុត្រាបុត្រីហើយនិងចៅលោកស្វាយខឿននិងភរិយាព្រមទាំងបុត្រាបុត្រីអ្នកស្រីស្វាយថេននិងស្វាមីព្រមទាំងបុត្រាបុត្រីលោកស្វាយភីនិងភរិយាព្រមទាំងបុត្រីលោកង៉ែតហាននិងភរិយាព្រមទាំងបុត្រាបុត្រីលោកស្វាយហននិងភរិយាព្រមទាំងបុត្រារួមនឹងបងប្អូនញាតិមិត្តភ័ក្ដិម្រាក់ក្លៅភូមិផងរបងជាមួយយ៉ាងច្រើនដែលមិនបានរៀបរាប់ឈ្មោះអស់ក៏បានប្ររព្ធយកថ្ងៃច័ន្ទ2រោចខែមិគឆ្នាំវកអត្តសកពុទ្ធសករាជ2560គឺថ្ងៃទី13ខែកុម្ភៈឆ្នាំ2017ជាកម្មវិធីបុណ្យប្រគុណជាអង្គម្ចាស់ញោមញាតពុទ្ធបរិស័ទក៏បាននិមន្តអញ្ជើញចូលរួមក្នុងកម្មវិធីនេះទាំងខ្ញុំបករណាអាត្មាភាពក៏បានមកចូលរួមក្នុងកម្មវិធីនេះដែរដោយមានគោលបំណងលើកឡើងថ្លាថ្លែងសម្ដែងព្រះធម៌ទេសនាជាធម្មទានទៅតាមសំណើដែលប្រគុណជាអង្គម្ចាស់និងម្ចាស់ទានប្រធានបុណ្យបានរតនានិមន្តជាកិច្ចចាប់ផ្ដើមសូមប្រគេននូវពុទ្ធពរទាំង4ប្រការដល់ប្រគុណជាអង្គម្ចាស់អាយុវណ្ណៈសុខៈពលៈកើតមានគ្រប់ទិនទិវារាត្រីសូមទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិទាំងអស់ថែរក្សាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គនឹងសាងភ្នួសបុសឲ្យបានយឺនយូរកុំឲ្យមានជំងឺកុំឲ្យមានពៀតហើយក៏កុំឲ្យមានអង្គណាស្ដាប់បានណែសោះឲ្យនៅរហូតទល់ចាស់ព្រឹទ្ធចាស់ព្រេងឆាន់ចែករបូតឆាន់ពោតរបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរសារពុទ្ធសាសនាកុំឲ្យអង្គណាស្ដាប់បានដោយសេចក្តីប្រាថ្នានិងចម្រើនពរ
ដល់ញោមញាតពុទ្ធបរិស័ទអាយុសូមឲ្យមានអាយុនឹងវែងជាងរយព្រះវស្សាវណ្ណៈសម្បុរកាយាឲ្យរលឺប្រឡងភ្លឺព្រិចដូចពេជ្ររស្មីប្រងសម្ោចវាតោងរមៀលធ្លាក់សុខៈសុខទាំងផ្លូវកាយសប្បាយទាំងផ្លូវចិត្តឥតមានទុក្ខសោករោគវិបត្តិជាប់ជំពាក់សម្បត្តិធនធានមានច្រើនណាស់កត្តស័ព្ទយោស័កលបីរុងរឿងបលៈសូមឲ្យមានកម្លាំងខ្លាំងប្រៀបដូចជាតម្រៃសាខ្លាំងទាំងយាយខ្លាំងទាំងតាខ្លាំងទាំងអាចារ្យខ្លាំងទាំងដូនជីនិមន្តអញ្ជើញគ្រប់ទិសគ្រប់ទីសូមឲ្យបានសម្រេចជោគជ័យកុំឲ្យមានឧបសគ្គគ្រោះថ្នាក់កន្លាប់ភ្លុកបើទៅផ្លូវកប៉ាល់ទូកកុំឲ្យលងកុំឲ្យលិចបើរត់ទទួលទានកុំឲ្យបានតិចឲ្យបានច្រើនអរសុខភាពល្អអាយុវែងចឹងទៅពរ4ប្រការនេះចម្រើនគ្រប់ទិនទិវារាត្រីដល់ប្រគុណម្ចាស់ញោមញាតពុទ្ធបរិស័ទដែលបានចូលរួមក្នុងកម្មវិធីបុណ្យនេះអាត្មាភាពក៏សូមខន្តីបណៃអភ័យអត់ទោសសន្តោសប្រោះប្រានផងដែរចំណេះចេះចាំនៅតិចតួចស្ដួចស្ដើងប៉ើងរើងប៉ាយរៃវាសានៅខ្ចីវ័យនៅក្មេងសំលេងមិនទាន់ល្អធေါ်ចេះចាំក៏មិនទាន់ល្អិតឯចិត្តក៏មិនចង់ឲ្យលៀងឃ្លៀងឃ្លាតចាក់ប្រពុតថដីការចេះត្រង់ណាថ្លាថ្លែងសំដែងត្រង់នោះជួនកាលពេញចិត្តខាងញោមប្រុសវខខចិត្តខាងញោមស្រីជួនទៅត្រូវចិត្តខាងយាយវតោះបតីខាងតាជួនទៅផ្គប់ខាងអាចារ្យខុសខាងដូនជីផ្គប់នារីខុសខាងយុវជនផ្គប់អ្នកនិពន្ធខុសអ្នកកសែតបើផ្គប់អ្នកថតរូបខ្លាចខុសអ្នកថតវីដេអូបើផ្គប់អ្នកមេក្រូខ្លាចខុសអ្នកធំបាសផ្គប់តែចាស់ចាស់វាខ្លាចជាន់ម៉ោងក្មេងអីចឹងបើដូច្នេះហើយត្រូវតែសុំខន្តីអភ័យទោសអំពីសំណាក់អាជ្ញាធរដែនដីមន្ត្រីភូមិឃុំនេះផងដែរការថ្លាថ្លែងសម្ដែងទៅនឹងឯងបុរាណគេថាតម្រៃជើង4គង់តែមានភ្លាត់ដល់ប្រាចេះស្ទាត់គឺគង់តែមានភ្លេចកកហើលឺមេឃគង់តែជាប់ជង់ទុំត្បល់ក្នុងផុកគង់តែនៅស្រុកកំពង់ត្រាចចាប់យកមកឆាខ្ញីបានចំណងអាត្មាមិនមែនអ្នកប្រាជ្ញអ្នកព្រូកអីផងម្ល៉ោះហើយការខុសឆ្គងឆ្គងរមែងមានហើយក៏សម្ដែងនេះសម្ដែងទៅតាមគម្ពីរដីកាធ្លាប់សិក្សាចេះចាំមកមិនមែនចេះតែថាប្រឌិតឬក៏លើករឿងរ៉ាវតាមតែនឹកឃើញនោះទេបើដូច្នេះលើសលួសខ្វះខាតតណាមេត្តាប្រគុណម្ចាស់សន្តោសប្រោះប្រណីមេត្តាយេយីខន្តីមេត្តាហើយជាពិសេសអនុគ្រោះដល់អាត្មាអនុគ្រោះបែបណាអាត្មាសូមបញ្ជាក់ថាអនុគ្រោះអញ្ចឹងបានជាជ្រុលខ្លួនចូលមកក្នុងរូងអង្គុយចាំស្ដាប់លោកទេសរហើយញោមហើយព្រោះក៏ដោយមិនព្រោះក៏ដោយទ្រាំមកចប់មកក្រែណាចប់ដៃចប់ជើងដាក់ចោះទៅចោះសាពះបានបន់ហើយប៉ណ្ណឺបរួយដៃដាក់ដៃចោះអង្គុយបត់ជើងនឹងឯងវារួយជើងវាចប់រួយសពន់ភ្នែនម្ដងសន្តោបក៏បានរយជើងម៉ាជើងកង់ជើងអ៊ីអង្គុយក៏បានពេនភ្នែនក៏បានបិឈរជង្គង់ក៏បានអង្គុយបែបណាក៏បានដែរទ្រាំមកចប់មកក្រែធ្វើម៉េចឲ្យតែស្ដាប់ធរកើតស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែយល់យ៉ាងទៅវាជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេសទៅហើយព្រោះក៏ដោយមិនព្រោះក៏ដោយចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះអញ្ចឹងទៅអាត្មាចេះតែមានកម្លាំងបាច់បាច់អញ្ចឹងទៅដែរបើតែស្ដាប់មិនព្រោះស្ដាប់មិនយល់ហើយអង្គុយធ្វើទៅមុខជូអែមជូអែមវាពិបាកអ្នកសំដែងនឹងស្រួលស្រួលវាជូអែមតាមគ្នាហើយចាបើញោមញាតសន្តោសប្រោសប្រណីហើយអាត្មានឹងបានឱកាសសំដែងក្នុងវេលាគ្រានេះសូមប្រគេនពរនិងសូមចម្រើនពរ
អ្នកមោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សអ្នកមោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សអ្នកមោតសភិគវតោអរហតោសម្មាសម្ពុទ្ធស្សសូមលើកហត្ថាប្រណម្យបង្គំខ្ចង់ចំពោះដល់អង្គព្រះសម្ពុទ្ធទ្រង់គុណឧត្តមប្រសើរផុតទ្រង់គុណបរិសុទ្ធផុតលោកាបង្គំព្រះធម៌ទៀតជា2ដែលព្រះមនីសាស្ត្រាចារ្យទ្រង់ត្រាស់សម្ដែងថ្លែងទេសនាព្រោះទ្រង់ករណាអសោសត្វបង្គំព្រះសង្ឃទៀតជា3សាវកចិនស្រីលោកប្រណិបត្តិញាមញីកិលេសឲ្យខ្ចាយខ្ចាត់វិនាខ្ចាយបាត់ចាកសន្តាននមការានុភាវេនៈដោយអនុភាពនៃកិរិយានមស្ការថ្វាយបង្គំដ៏សង្ខេបបែបខ្លីប៉ុណ្ណេះសូមឲ្យកើតកាន់ចម្រើនពរជ័យដល់យាយដល់តាដល់ទានិសរាធបតីសម័យទានប្រធានបុណ្យភឿកតយុសទាំងអស់កុំឲ្យមានឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រជំងឺឈឺអពាធបៀតបៀនឈឺលហិតឈឺលហៃឈឺដៃឈឺជើងឈឺក្បាលក្បងតសៃតសូមលោកតគិបោកបោមកំពកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករក៏បោវាជាចេញឲ្យឆ្ងាយជំងឺទាំងឡាយកុំឲ្យកើតមានដល់រូបរាងកាយញោមញៀតសូមឲ្យបានអាយុសុខតវែងវែងហើយកុំឲ្យវង្វេងវង្វាន់ដោយសេចក្តីប្រាថ្នាតិតតោបរង្គធម្មទេសនាទេសេសាមិដតីពីនេះទៅនឹងត្រូវលើកយកនៅព្រះធម៌ទេសនាមកថ្លាថ្លែងសំដែងចែកជូនដល់ញាតិសន្តានជាទីសន្តាប់សាធុវោអស់លោកអ្នកសាធុសប្បុរសប្រុសស្រីទាំងឡាយកម្មវិធីបុណ្យដែលបានឃើញនៅក្នុងសម្បត្តិជាលាយលាក់បញ្ជាក់សេចក្តីថាបុណ្យពុទ្ធាភិសេកបើអញ្ចឹងអាត្មាក៏មិនបានទៅលើកយកធម៌ដតីនៃផ្សេងពីរឿងនេះដែរនឹងសំដែងខ្លីល្មមសំរុំតាមពេលវេលាហើយក៏លើកយកអំពីរឿងពុទ្ធាពិសេកនេះមកសំដែងជូនញោមញាតដើម្បីធ្វើឲ្យកម្មវិធីបុណ្យនឹងជាការរំលឹកឡើងវិញនៅគ្រាមួយដែលជាគ្រាអស្ចារ្យដែលយើងទាំងអស់គ្នាតែងតែរំលឹកឡើងវិញតែងតែធ្វើឡើងវិញគឺគ្រាដែលព្រះពុទ្ធបានត្រាស់ដឹកនោះរួចអភិសេកកាលនោះវាក៏ក្រឹកក្រែងយ៉ាងណាពេលដែលយើងស្ដាប់ទៅយើងអង្គុយឲ្យថ្មឹងដកដង្ហើមចូលវែងដឹងថាអញដកចូលដកចេញដឹងថាអញដកចេញកុំឲ្យចិត្តទៅឆ្ងាយឲ្យចិត្តមកក្នុងអារម្មណ៍សម័យសម័យបដាចិត្តគិតឃើញពីសម័យព្រះដូចមើលឃើញផ្ទាល់ភ្នែកមកលហើយធ្វើឲ្យយើងមានចិត្តកាន់តែជ្រះថ្លាថែមឡើងទៀតវាជាប់អាស្អកកស្រែកមៀកបូជានោះស្រែកឡើងស្អកករឺមិនតន់អស់ជាតិញោមញាតពុទ្ធបរិស័ទទាំងឡាយរឿងដើមដំបូងឡើយគឺយល់ពីពាក្យបាលីសិនពាក្យបាលីហៅថាអភិសេកដែលយើងប្រើថាពុទ្ធាភិសេកមកពីពុទ្ធៈនិងអភិសេកពុទ្ធៈនឹងគឺព្រះពុទ្ធគឺអ្នកត្រាស់ដឹងអភិសេកនឹងអភិបបបតសេចក្ដីនៅបច្ច័យគេប្រែថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លើងយោះតម្លើងស័កពុទ្ធាភិសេកមានន័យថាគឺអភិសេកពុទ្ធដែលទើបនឹងកសាងថ្មី
ឬទៅនឹងជាវបានថ្មីថ្មោងឡើងដើម្បីកំណត់ប្រកាសចិត្តថាឲ្យបានត្រាស់ជាប្រពុតឬក៏កំណត់ថាចាប់ពីពេលនេះទៅនឹងคลายទៅជាប្រពុតអ្នកសិក្សាស្រាវជ្រាវផ្នែកខាងវប្បធម៌ខ្លះបណ្ឌិតខ្លះគាត់យល់ថាជាការមួយដ៏ប្រពៃដែលធ្វើឲ្យទេវតាឬក៏អមនុស្សដែលយើងហៅថាព្រលឹងផ្សេងៗនៅក្នុងលំហមេឃនឹងទទួលស្គាល់មកសន្តិដ្ឋមកកាន់មកថែរសាមកការពារមកទទួលស្គាល់បានជាវាមានល្បីថាព្រះវត្តនេះប៉កែព្រះវត្តនោះប៉កែគឺមកពីវិញ្ញាណផ្សេងផ្សេងនៅក្នុងលំហនេះគេដឹងគេមកគោរពគេមកបូជាគេមកថែរសាដែរដើមឡើយនៅជាគ្រោះខ្សាច់ស៊ីម៉ង់បេតុងក្រូអស្ពេត្រូអតូអានៅជាថ្មនៅជាឈើគេយកមកធ្វើឲ្យកើតជារូបព្រះហៅថាឧទេសកៈចេតដីគេយកមកគូជាគំនូហៅថាប្រតិយដែលយើងហៅថាប្របតនឹងគឺបនឹងតប្រតិយគឺជារូបព្រះដែលស្នាមគេយកមកឆ្លាក់ចេញជារូបរាងមានដៃមានជើងច្បាស់លាស់គេហៅថាប្របដិមាកាលពីដើមជាថ្មដល់តែចាប់ពីពេលនេះទៅសន្នមត់ហដូជាព្រះមែនមកគង់នាំសេចក្តីសុខចម្រើនដល់យើងពិធីនេះហើយគេហៅថាពិធីអភិសេកនៅក្នុងពាក្យនេះយើងឃើញមាន3ធំធំដែលមាននៃប្រើអភិសេកដែរគឺរាជាភិសេកអភិសេកស្ដាច់យកមនុស្សនឹងប្ររពពិធីអភិសេកឲ្យកើតទៅជាស្ដាច់ហើយដល់សាមញ្ញាភិសេកគឺអភិសេកធាតុឪពុកម្ដាយអភិសេកឆ្អឹងឬក៏លើកតម្កើងឪពុកម្ដាយយើងនឹងព្រោះជាព្រះមួយដែរប៉ុន្តែជាព្រះរបស់កូនដែលហៅថាសាមញ្ញាភិសេកអភិសេកក្នុងទីនេះពាក្យថាពុទ្ធាភិសេកគឺអភិសេកព្រះចុះព្រះនឹងជាស្អីព្រះជាណានាកាលពីជាង2000ឆ្នាំមុនមនុស្សដែលកើតឡើងនៅលើភពផែនដីនេះមានជំនឿប្លែកផ្សេងផ្សេងពីគ្នាអ្នកខ្លះគោរពសត្វព្រៃអ្នកខ្លះគោរពដីអ្នកខ្លះគោរពមេឃអ្នកខ្លះគោរពពស់វែកអ្នកខ្លះគោរពសមុទ្រអ្នកខ្លះគោរពទឹកអ្នកខ្លះគោរពដុំថ្មម្ល៉ោះហើយចេះតែមានជំនឿជាតិសាសរៀងរៀងខ្លួនជាប់ទៅតាមប្រពៃណីវប្បធម៌ជាតិពន្ធុវិជារៀងរៀងខ្លួនអញ្ចឹងទៅនៅលើពិភពលោកយើងនេះប្រទេសណាជនជាតិណាក៏មានវប្បធម៌ក៏មានសាសនាដែរប្រទេសអ្នកអឺរ៉ុបអ្នកដែលមានវិជ្ជាសាស្ត្រជឿនលឿនក៏គេមានវប្បធម៌សាសនាគេដែរមានរៀងរៀងខ្លួនខ្មែរយើងនឹងពីបុរាណក៏មានជំនឿសាសនាខ្លួនយើងមួយដែរដែលយើងហៅថាវប្បធម៌អូស្ត្រូអាស៊ីដែលយើងមានជំនឿជឿទៅលើអរុកអរិយណតាម្ចាស់ទឹកម្ចាស់ដីអីអញ្ចឹងទៅនៅពេលដែលសត្វមានភ័យចេះតែពិស្វែងរកទីពឹងសពបែបយ៉ាងអ្នកខ្លះក៏មិនយល់គុណទោសខុសត្រូវផ្លូវល្អអាក្រក់ប្រព្រឹត្តអំពើបាបសពបែបយ៉ាងនាំឲ្យវិលកើតវិលស្លាប់នាំឲ្យវាទៅជារងទុក្ខលំបាកអ្នកណាមានកម្លាំងខ្លាំងវៃធ្វើបាបអ្នកមានកម្លាំងខ្សោយមិនមានធម៌មេត្តាអាណិតសណ្ដោសសង្គ្រោះគ្នាក៏ទើបមានមនុស្សម្នាក់ដែលមានគំនិតគិតអធិដ្ឋានសច្ចាប្រាថ្នាចង់ឲ្យបានត្រាស់ជាប្រពុតដើម្បីជួយសំដែងធម៌ប្រោសសត្វឲ្យសត្វយល់ពីផ្លូវគុណទោសខុសត្រូវផ្លូវល្អអាក្រក់ឬក៏ជួយយឹតយងសណ្ដងពំយួរសត្វចេញអំពីកន្លែងទុកទៅដាក់កន្លែងសុខ
បរោះម្នាក់នោះបានព្យាយាមលះបង់ចេញចោលញាតិត្រកូលទ្រព្យសម្បត្តិសេចក្តីសុខសប្បាយកសាងសន្សំបន្ទុំបបារមីដើម្បីឲ្យត្រាស់ដឹងជាពុទ្ធក្រន្តនឹកគិតក្នុងចិត្តអស់9អសង្ខ័យតាំងសេចក្តីប្រាថ្នាវាចាឲ្យបានត្រាស់ជាពុទ្ធអស់7អសង្ខ័យរហូតទទួលពុទ្ធព្យាករមក4អសង្ខ័យកំរៃមួយសែនផែនដីទៀតលះបង់រាជៈតកូលលះបងទ្រព្យសម្បត្តិសុំបីខ្លួនប្រាណការសបាយអាមិចក៏លះបងដែរទីបំផុតជាតិចុងក្រោយយូនយកកំណើតកើតនៅក្នុងឋានសួគ៌ជាសន្តសិទ្ធិទេវបុត្រទេវតាទាំងឡាយក៏ប្រជុំគ្នាថាដល់វេនសន្តសិទ្ធិទេវបុត្រនឹងចុះមកកើតត្រាស់ជាពុទ្ធហើយក៏រៀបចំទីធ្លាដីកន្លែងឲ្យចុះមកកើតនិយាយអំពីស្រុកមនុស្សយើងនេះភ្នំហេមឡៃស្ថិតនៅក្នុងតំបន់ខាងជើងឯណោះខ្លះហៅភ្នំអេវរេសខ្លះហៅភ្នំហិមឡៃអញ្ចឹងទៅខ្លះហៅភ្នំហិមពៀនមានប្រទេស5ព័ទ្ធជុំវិញហើយមានទន្លេចេញពីភ្នំហ្នឹង500ទន្លេសូម្បីទន្លេមេគង្គយើងចេញពីទីបេក៏ជាប់ភ្នំហ្នឹងដែរលើនោះមានស្រះធំធំ8មានដើមឈើមលុបឈើព្រៃព្រឹក្សាមានផ្លែឈើផ្លែព្រៃដ៏សម្បូរបែបនៅនឹងភ្នំនោះចោះជំរៀលពីជើងភ្នំនោះមកមានទន្លេហូរចេញទាំង500ទន្លេមានស្ទឹងរាប់តិហូរបត់អង្គញកាញ់កាត់តាមពុះញែកជ្រែកទ្រូងព្រៃមកកាត់នគរចាស់មួយជានគរបុរាណពីដើមគេហៅថាជាតដនគរសពថ្ងៃខ្លាយមកគេហៅថាកបិលវត្ថុនៅក្នុងនោះយើងហៅថាកបិលវត្ថុនគរតូចនោះឯងមានព្រះរាជាគឺព្រះបាទសទ្ធោទនៈសោយរាជមានអគ្គមហេសីពនាងសរិមហាមាយាសន្តសិទ្ធិទេវបុត្រចុះមកបដិសន្ធិក្នុងផ្ទៃនៃព្រះនាងសរិមហាមាយានឹងទៅបដិសន្ធិក្នុងឆ្នាំរកាថ្ងៃពហស្សខែអាសាឍចូលមកបដិសន្ធិបានក្នុងផ្ទៃនឹងរហូតដល់គ្រប់ខែក៏ធ្វើដំណើរទៅប្រសូតបុត្រនៅខាងទេវតហៈឯណោះមកដល់ពាក់កណ្ដាលផ្លូវត្រឹមព្រំបតុលសពថ្ងៃនេះគេហៅថានៅក្បែរទីក្រុងកាត់រ៉ម៉ាន់ឌូនោះនៅក្នុងប្រទេសនេប៉ាល់ពីដើមតំបន់ឥណ្ឌាខាងជើងមកដល់អាព្រំបតុលហ្នឹងស្រាប់តែមានអាការៈចង់ប្រសូតបុត្រក៏ឲ្យគេឈប់សម្រាករទេសស្រាប់តែនៅក្នុងឧទ្យានព្រៃវេលវ័នដែលមានដើមសាលព្រឹកគឺខ្លះហៅរៀងភ្នំដោះឡើងទ្រុបទ្រុលចេញត្រួយសាខាបែកមែកទទួលទឹកភ្លៀងរដូវថ្មីក្នុងខែពិសាខផងនោះស្រាប់តែនាងនឹងចង់តោងមែកឈើទេវតាក៏បន្ទន់មែករាំងភ្នំនឹងចុះមកព្រះនាងក៏ប្រសូតបានបុត្រទៅហើយបុត្រនេះហើយគឺជាតួអង្គព្រះពុទ្ធយើងចាប់ផ្ដើមប្រសូតប្រសូតក្នុងថ្ងៃប្រសូតឆ្នាំចខែពិសាខក្នុងថ្ងៃសុក្រណាញោមដល់ទៅពេលអញ្ចឹងប្រសូតបានជាបុត្រនឹងហើយមានទេវតាទេពនិកោអមរទេវតាអិនព្រំយមយៈអ្នកមានបារមីមានរិទ្ធទាំងឡាយក៏ជួយឲ្យពោសពសាធុការព្រៃភ្នំទាំងឡាយក៏សិតសឹងតែអោនលំទូនហាក់ដូចជាកក្រើករំពើកញាប់ញ័រអស់ក្រឡាមហាប្រតិពីរួចបានប្រសូតនៅក្នុងពូជពងវងត្រកូលព្រះជាទៅក៏បានទួទាយលក្ខណៈដឹងច្បាស់ថាបុរសនេះអនាគតទៅនឹងបានត្រាស់ជាពពុតហើយបើនៅគ្រប់គ្រងនគរស្រុកនឹងបានជាស្ដេចចក្រពត្តិហើយសទ្ធោទនៈក៏សួរដេញដោលព្រាមបារោហិតថាហេតុអីបានបរោះនេះតទៅមុខនឹងបានត្រាស់ជាប្រពន្ធថាមកពីឃើញទេវទូតទាំង4គឺមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់អញ្ចឹងណា
កុំឲ្យឃើញមនុស្សចាស់កុំឲ្យឃើញមនុស្សឈឺមនុស្សស្លាប់ហើយនឹងអ្នកតូអ្នកបួសម្លោះហើយចាប់ពីថ្ងៃនោះមកពីណាឈឺឈឺពីណាចាស់មិនឲ្យធ្វើការក្នុងវាំងទេកុំឲ្យឃើញកុំឲ្យឃើញមនុស្សចាស់ឲ្យរៀនចំណេះសិលសាស្ត្រសពបែបយ៉ាងរហូតដល់បច្ចុប្បន្នគ្រប់កាលគ្រប់វេលាទៅក៏បានរៀបចំអាពាហ៍ពិពាហ៍ឡើងអភិសេកសោយរាជ្យទៅតាមពូជពង្សវង្សត្រកូលជាមួយនឹងព្រះនាងពំពាយសោធរានៅពេលបានបុត្រមួយនោះវិស័យចាស់ខ្លាញោមញាតពុទ្ធបរិស័ទចង់ទៅតតសួនហើយគេមិនឲ្យចេញក្រៅសោះដល់ពេលបត់ចិត្តគ្រប់ខែហើយក៏ចេះតែមានអារម្មណ៍មួយចង់ទៅតតសួនឲ្យឆានមាតនាំទៅដល់ទៅទៅស្រាប់តែដល់អាយុដូចផ្លែឈើវាដល់វគ្គត្រូវទុំបារមីសន្សំក៏វាត្រូវពេញវាត្រូវចេញមកត្រាស់ជាពុទ្ធចាប់ផ្ដើមឲ្យហេតុផលស្រាប់តែទេវតាចុះមកនិមិត្តធ្វើជាតាចាស់មួយខ្នងកោងកោងពុទ្ធនេះព្រះសិទ្ធត្ថកុមារនេះមិនដែលឃើញសោះណាញោមដល់តែឃើញមនុស្សចាស់កោងខ្នងហៅសួរថានេះស្អីគេឆន្ទៈមិនដែលចេះសោះស្រាប់ទេវតាមកបញ្ចូលក្នុងខ្លួនធ្វើឲ្យចេះធေါ်ឲ្យឡើងល្អបកស្រាយថានេះហ៎មនុស្សចាស់ហ៎មនុស្សចាស់ហ្នឹងអត់ម៉េចថាមនុស្សយើងហ្នឹងអនាគតទៅអញ្ចឹងអូយើងហ្នឹងអនាគតទៅអញ្ចឹងហ៎រួចប្របីដាយើងអញ្ចឹងដែរថានឹងឲ្យគិតមិនផុតពីចាស់ទេចាស់អញ្ចឹងដូចគ្នាទៅតតសួនទៅកសាលអូសៀនថាឲ្យសបាយទៅកើតទុកទៅមកអញគេចមិនផុតពីចាស់ទេតទៅមុខចាស់ទោះបីល្អស្អាតសង្ហាប៉ុណ្ណាក៏ចាស់ដែរហើយបើញោមមិនជឿធរក៏ដោយញោមប្រមូលរូបថតញោមអាង16អា18យកមកដាក់មកជួមកទាំងរៀបរហូតមកទល់អារូបថតថតម្សិលមិញឯហ្នឹងណាថតឥឡូវហ្នឹងហើយយើងផ្ទឹមគ្នាមើលវាដូចគ្នាអីអត់អើបើអង្ការនៅសក់រៀងស្តៀងខ្លះដល់ឥឡូវអស់សក់ហើយចង់ច្រឡំលោកនោះមើលតែមិនស្រួលសមាទូរចាំនឹងដូចអីដែរអត់ដូចគ្នាទេដូច្នេះហើយរឿងធរនេះទោះបីអ្នកឯងជឿក៏ដោយអ្នកឯងមិនជឿក៏ដោយគឺជារូបមន្តពិតដែលមាននៅក្នុងធម្មជាតិពុទ្ធអ្នករកឃើញដល់ហើយចឹងព្រះអង្គប្របាក់បតីណាអញគិតមិនផុតពីចាស់ដល់4ខែក្រោយទៀតទៅមួយជើងទៀតណាញោមទៅឃើញមនុស្សឈឺសួរទៀតដឹងថាអោផុតពីចាស់ទៅឈឺអញ្ចឹងកណ្ដភ័យក្រោយទៀតទៅទៀតឃើញមនុស្សស្លាប់ឆានណៈប្រាប់ថាបន្ទាប់ពីឈឺទៅស្លាប់អញ្ចឹងដូចតែគ្នាទាំងអស់ពពោធិសត្វចាប់ផ្ដើមភ័យឲ្យអញកើតមកនេះដើម្បីតែស្លាប់តើសបាយប៉ុណ្ណាក៏គេចមិនផុតពីស្លាប់ដែរអញ្ចឹងបានមូកលៀនហើយសរីបុតនោះក៏កំពុងតែមើលលខោននោះមើលលខោនយូរយូរងើបឡើងកេះគ្នាហ៎អ្នកលេងលខោនក៏អាយុមិនលើស100យើងអ្នកមើលក៏អាយុមិនលើសពី100ទេមកទៅផ្ទះទៅរៀនសូត្រវិញអ្នកលេងលខោនក៏ស្លាប់យើងក៏ស្លាប់ដែរអញ្ចឹងទៅណាតោះទៅរោបួសរៀនគេស្រាប់តែទៅបួសរៀនចុះឡើងចុះឡើងបានជាអក្សរវៈគឺសរីបុត្រនឹងមោកលៀនហ្នឹងមកពីពិចារណាផ្លូវហ្នឹងថាពពុទ្ធពិចារណាហ្នឹងថាអញចេញទៅណាឲ្យរួចផុតពីហ្នឹងទៅលើក្រោយឃើញអ្នកបួសទេវតាប្រអិននិមិត្តធ្វើជាអ្នកបួសអីនេះឆ្ងល់ណាស់សួរថានេះស្អីគេថាអ្នកបួសមានតែផ្លូវបួសនឹងទេដើម្បីធ្វើឲ្យខ្លួននឹងរលាស់ចេញពីស្បៃកងទុកអ្នកឃើញភ័យពីសេចក្តីស្លាប់បាត់ណាតិចសាងភ្នួសបួសអញ្ចឹងពពុទ្ធិស័តយល់ឃើញថាបើអញ្ចឹងមានតែអានទៅបួសមកកំពុងតែប្របាក់ចិត្តនឹកគិតថាចង់ចេញចេញទៅបួសស្រាប់តែពនាងប្រសូតបុត្រអាមហាថ្លឹកនោះរៀងតិចធ្ងន់បន្តិចគេឲ្យមកទូលតំណែងពពុទ្ធព្រះបរោះមហាបរោះឥឡូវព្រះជាបុត្រប្រសូតហើយព្រះអង្គកំពុងតែនឹកសង្វេគធោះឮតែបុត្រប្រសូតនឹកឃើញតែជាប់ចំណងហើយជាប់ចំណងហើយអញតែមានកូនជាប់ចំណងហើយអញ្ចឹងដូចរាហូតោងកហើយនឹកឃើញថាអញរាហូតោងកអញទៀតហើយ
មហាថ្លឹកនោះឮតារាហ៊ូតោងកឮតារាហ៊ូរីហ៊ូងើបវឹងត្រឡប់ទៅវិញពនាងពនាងព្រះមហាបរោះឲ្យដាក់ឈ្មោះថារាហុលតាមពិតគេផ្្លាត់សំឡេងថារាហ៊ូតោងកឯងទៅស្ដាប់មិនបានទៅដាក់ឈ្មោះរាហុលក៏ហៅរាហុលជាប់ចឹងទៅព្រះអង្គក៏ចេញទៅបួសប៉ុន្តែពេលព្រះអង្គសម្រេចបតីទាំងយប់ទៅដាស់ឆានមាតដែលកំពុងតែដេកខ្ចប់ខ្លួននឹងកណាត់មកផ្ទាំងឲ្យរៀបចំសេះដើម្បីចេញទៅបួសនោះទេវតាក៏ចាំជួយដំណើរផ្លូវព្រះអង្គប្រុងទៅលើកបត់ថើបឲ្យអស់ចិត្តនឹកសេចក្តីស្រឡាញ់ប៉ុន្តែទៅលើកថើបទៅពនាងជាម្ដាយនោះជាពមេតានោះភ្ញាក់ទៅទុចដំណើរអត់ទៅរួចទេបើអញ្ចឹងព្រះអង្គមិនបានថើបទេគ្រាន់តែទៅបាក់វាំងនន់លោកមើលកូនហើយនឹកឃើញថាពេលឪពុកបានត្រាស់ដឹងជាប្រពុតនឹងមកជួយប្រោសកូនវិញនឹងមកជួយដល់អគ្គមហេសីនឹងមកជួយដល់ញាតិវិញអញ្ចឹងព្រះអង្គក៏ចាកចេញចោលទៅប៉ុន្តែអ្នកសិក្សាមិនច្បាស់ចោតប្រកាន់ព្រះថាជាមនុស្សអាត្មានិយមចង់បានសេចក្តីសុខរត់ទៅបួសអត់គោរពតួនាទីខ្លួនឯងជាឪពុកទៅចោលកូនប៉ុន្តែត្រង់ខ្លួនឯងមកបង្រៀនសិស្សមកធ្វើការអត់ស្ពាយប្រពន្ធកូនមកផងនោះអត់គិតទេអញ្ចឹងមិនក៏យើងមិនដាក់ថ្នក់ស្ពាយប្រពន្ធស្ពាយកូនមកថាអត់ទេយើងមកធ្វើការបានលុយបានប្រាក់ខែយកទៅចិញ្ចឹមកូនវិញដែរតាអើព្រះនឹងដូចតែគ្នានឹងទៅរកធម៌បានមកស្ពាយធម៌មកចែកគ្នាដែរតាដូចតែគ្នានឹងព្រះអង្គអត់មានលះបង់ចោលទេឲ្យតែព្រះអង្គបានត្រាស់ព្រះអង្គនឹងមកជួយមែនហ្នឹងអាដូចកូនឈឺអញ្ចឹងទៅរត់ទៅរកពេទ្យមិនបានស្ពាយកូនទៅមែនប៉ុន្តែទៅរកពេទ្យទៅតែបានជួបពេទ្យជួបថ្នាំយកមកឲ្យកូនដូចតែគ្នានឹងឯងហើយបើអញ្ចឹងចេះទៅរិះគន់កើតដែរណោះអាអញ្ចឹងណាញោមដូច្នេះហើយព្រះអង្គក៏ចេញទៅសាងភ្នួសបួសទៅដបងណាញោមទៅបួសហើយស្លៀកពាក់តាមបែបភ្នួសហ្នឹងឆាណៈយកសេះយកអលង្ការត្រឡប់មកវិញនឹកឃើញថាអញវោធំហើយអញគេឲ្យអញយាមព្រះអង្គឥឡូវព្រះអង្គចេញបួសតរលបានអញនឹងទទួលស្ដេចថាម៉េចឆានៈឈានជើងលើកមកជំហានដើរត្រឡប់ទៅវាំងវិញស្ទឹងតែមិនរួចនិយាយពិសេសនឹងក៏ចេញណាទៀតសេះកន្តកៈនោះចេញអត់ចង់រួចស្ដាយព្រះអង្គណាមិនគួរព្រះអង្គបអអញទាំងយប់ហោះម្លងអស់នគរ3ហើយម្លងស្ទឹងអណោមាមួយទៀតមកបួសនៅមាត់ស្ទឹងនេះអញត្រឡប់ទៅវិញអត់មានជូនព្រះអង្គទៅសេះនោះក៏វាសំណោះពីបបាក់ចិត្តវាបែកទ្រូងស្លាប់រោទៅសេះហ្នឹងទៅកើតជាទេវបុត្រនៅលើទៅនៅតែឆានៈទៅតែម្អងឯងទៅតែម្នាក់ឯងទៅវាំងវិញទៅក្រោយពីដឹងតំណែងពនាងពំពាសួរថាព្រះអង្គបួសហ្នឹងស្លៀកពាក់អាម៉េចថាស្លៀកពាក់លឿងលឿងរួចសឹងនឹងដីនាងនោះខំធ្វើតាមដែរចាប់ពីថ្ងៃនោះមកស្លៀកពាក់លឿងលឿងដែរនៅនឹងដីសឹងធ្វើទុកលំបាកខ្លួនដែរពពុទ្ធិស័តយើងនេះកាលពីនៅរៀនប្រកែណាទៅរៀនអាចារ្យពីស្វាមិត្តទៅរៀនបាញ់ធ្នូទៅរៀនលេខទៅរៀនអសរទៅរៀនចំណេះវិជ្ជាគ្រូមានប្រមាណចេះអស់ដូចតែគ្រូដែរអញ្ចឹងគ្រូអស់អីបរៀនក៏ត្រឡប់មកវិញរៀនអីក៏ចេះរៀនអីក៏ចេះពីព្រោះនិស័យសមមកវិចិត្រពេញដូចទឹកចិត្តពេញពីងចាក់មកផ្ដាល់ទៅពេញអញ្ចឹងណាញោមរួចទឹកយើងនៅបាតពីងឡើយណាចាក់មកធុងមិនទាន់ពេញផងអញ្ចឹងហើយយើងកុំស្មានថាអីជំនាន់ព្រះធ្វើបុណ្យតែបន្តិចឮតែបានផលលឿនរួចកណានេះធ្វើបុណ្យមកបំណោះហើយមិនឃើញបានផលទឹកយើងនៅបាតពីងឡើយទេចាក់មកធុងមិនទាន់ពេញទេញោមឲ្យដល់ពេលព្រះអង្គចាប់ផ្ដើមឮល្បីគ្រូណាប្រកែណោះឮថានៅសកជនបតមានតបោះ2ឧតកតបោះនិងអលារតបោះប្រកែបង្រៀនសិស្សសម្រាប់ដល់ឈានរូបឈាន4អរូបឈាន4ទៀតណាទៅរមងទៅរៀនចេះបានសម្រាប់រូបឈានអរូបឈានប៉ុន្តែពិចារណាមើលទៅដូចជាមិនទាន់មេគានៃផ្លូវត្រាស់ដឹងព្រះអង្គចេញពីនឹងទៅទៀតចេញពីអលារតបោះរូបតកតបោះចាប់ផ្ដើមធ្វើទុក្ករកិរិយាខ្លួនព្រះអង្គញោមទុក្ករកិរិយាទាំងអស់
ចាប់ពីកសាងមកជួនកាលព្រះអង្គផ្ទុំនៅកដាលវាលសាកមើលរធរក៏លោកឃើញផ្ទុំហាលក្តៅមើលរមិនឃើញផ្ទុំកដាលវាលអាកំពុងតិចដោះជពចាញ់វាខ្លួនឯអស់នៅតែមិនឃើញទៅផ្ទុំលើបលាផ្ទុំលើបលាមិនឃើញចោះត្រាំទឹកចោះត្រាំទឹកអររធរឲ្យឃើញធ្វើបាបសុបបែបយ៉ាងនៅតែមិនឃើញព្រះអង្គសាកលបងសោយស្មៅអញ្ជាញសោយអាចគោទៀតនោះហើយនៅតែរមិនឃើញទៀតព្រះអង្គសាលបងទុកករកិរិយានៅតំបន់អូរុវេលាសនានិគមសក់ថ្ងៃគេហៅភ្នំដងកកគរីណាណាហើយទៅធ្វើទុកករកិរិយារហូតដល់អត់ចង្ហាន់មានជួនកាលព្រះអង្គសាអត់ដង្ហើមសាមើអត់ដង្ហើមម្ដងម្ដងនៅតែរមិនឃើញធ្វើទុកករកិរិយាអត់ចង្ហាន់ដួលអញ្ចឹងទៅរាប់ខែនៅនឹងអត់អត់ឡើងក៏មានដែរប៉ុន្តែអត់ព្រមសគត់មកពីទេវតាចេះតែយកឆ្នាំចំណីអាហារទឹកមកបញ្ចូលតាមរូមកអត់ព្រមសគត់សោះជាតនៅរស់តដាបតដោះមានសัตว์ខ្លះក្នុងដូចជាសัตว์គ្រួចសัตว์អីមកព្រាព្រាព្រាមកនាំគ្នាយកស្មៅយកអីមកកាច់សបុកនៅគៀនគៀនព្រះអង្គហើយពេលពងកូនញាស់កូនបដាកូនទៅបាត់នៅតែព្រះអង្គមិនទាន់បានត្រាស់ក្មេងគោក្មេងកបីខ្លះគេជ្រះថ្លាឃើញព្រះអង្គស្អាតល្អគួរគោរពក្មេងគោក្មេងកបីខ្លះឃើញមនុស្សហ្នឹងដូចជាមនុស្សនឹងមនុស្សស្អីយកដំដីគប់លេងក៏មានដែរក៏នៅតែមិនត្រាស់រហូតដល់បញ្ញវគិភិក្ខុនោះដែលជាអញ្ញាកោដញ្ញភិខុបមួយអង្គដែរនោះជាអ្នកធ្លាប់ទាយលក្ខណៈដឹងតែព្រះអង្គបានត្រាស់ចេញទៅបួសនោះមានគ្នាទាំងអស់5នាក់មានទាំងបពៈមានទាំងអសជិមានទាំងមហានាមមានទាំងផតយៈទៅពង្រើព្រះអង្គក៏លោកបានត្រាស់ជាប្រពុតមកយើងបានជាកូនសាសចិត្តជាមួយព្រះអង្គព្រះអង្គធ្វើធន់នៅតែមិនបានសម្រេចស្រាប់បបនិមិត្តស្រាប់តែមានអន្តនិមិត្តមួយគឺព្រះអង្គមកដេញប៉ិនរឹតតឹងពេកទៅវាដាច់ម៉ាត់ដាក់ធូពេកទៅវាអត់ព្រោះរឹតខ្សែល្មមបានព្រោះម្ល៉េះហើយជាហេតុព្រះអង្គពិចារណាមើលថាយីអញតឹងពេកអត់បានសម្រេចធូរពេកក៏មិនបានសម្រេចអញ្ចឹងអញយកល្មមសាកល្បងងើបឡើងទៅបិណ្ឌបាតឆាន់វិញញោមហើយបញ្ញវគិឃើញតែប៉ុណ្ណឹងរត់ចោលអស់អត់បានប្រយោជន៍ទេខំនៅពង្រើមកកណោថាអត់ចង្ហាន់ផងអត់បានត្រាស់ឥឡូវឆាន់ចង្ហាន់វិញហើយគ្មានត្រាស់គ្មានអីទេតោះយើងរត់ចោលរត់ចោលព្រះអង្គបាទព្រះអង្គបិណ្ឌបាតចង្ហាន់ឆាន់ញោមឲ្យពេលមួយនឹងព្រះអង្គទៅគង់ក្រោមដើមជ្រៃចុះមកជ្រៃគេប្រកែជ្រៃគេប្រកែគេណ៎ណាអត់កូននេះគេទៅបែបនសុំកូនណ៎ណាហើយមានស្ត្រីម្នាក់ទៅបែបនសុំកូនថាឲ្យទៅមានកូនមកគេនឹងរៀបចំពលីការគ្រឿងបូជាថ្វាយឥឡូវគេបានកូនមែនហើយអ្នកដែលមកសុំនឹងគឺនាងសុជាតាហើយដែលបានកូននឹងគឺយុសកលបុត្រយុសកលបុត្រនឹងអានិសង្ឃជួយដុតខ្មោចឲ្យគេជាតិមុនដល់មកកើតជាមនុស្សនេះបានទ្រព្យសម្បត្តិច្រើនជាកូនតូលនៅក្នុងគ្រួសារអ្នកមានសម្បត្តិខ្លាំងណាស់ម្ដាយនឹងនាងសុជាតានឹងក៏នឹកឃើញដើមជ្រៃធ្លាប់បែបនសុំកូនហើយមិនមែនកូនខ្ចីដូចគេគូគំនូខ្លះគូកូនក្មេងតូចមិនមែនឯកូននឹងភិញចំឡោះរហើយដល់ហើយអញ្ចឹងក៏យកមធុបាយាយកមកថ្វាយឲ្យនាងទាសីនឹងទៅបោះកលែងរៀបចំមុននាងនេះមកដល់ប្រទេសព្រះកំពុងតគង់សមាធិអាយ៉ាទេវតាចុះមកមែនតែនពោះស្អាតទៅមិនដែលឃើញនោះស្អាតណាស់ទៅកលែងណាគេផ្អើលទៅនោះព្រះអង្គចូលទៅក្រុងរាជជ្រឹះផ្អើលអ្នកក្រុងរាជជ្រឹះដកកមើលលន់ជីពួកជុំមនុស្សមកពីណាស្អាតទេមនុស្សឲ្យទេវតាមើលមែនតែនមើលហ៊ុយមនុស្សអ្នកបួសឲ្យក៏ស្អាតម្លេះបានដល់ជួបពំវិសាដឹងថាអូពូស្ដាច់ទៅអ្នកបួសប្រហែលជាមានរឿងទំនាស់រឿងរាជវង្សអីបានចូលមកបួសហើយអញ្ចឹងក៏ប្រមូលឲ្យសឹកវិញមកចែកនគរឲ្យក៏មិនព្រមអញ្ចឹងពំវិសាថាបើមិនព្រមសឹកមកទេនៅបួសក៏នៅទៅប៉ុន្តែបើបានសម្រេចធោះជួយប្រោសខ្ញុំមុនគេផងអានឹងផ្អើលដល់ពំវិសាផ្អើលដល់អីឥឡូវមកផ្អើលដល់នាងទ
ាសីនឹងទៀតណានាងប៉ុនណាទាសីរត់ទៅប្រាប់នាងសុជាតាថានាងឥឡូវទេវតាចុះមកចាំយើងហើយនាងសុជាតាឮតែអញ្ចឹងយកមធុបាយាសមកហើយមធុបាយាសនឹងដាំញោមមកហើយនិយាយពីគូអាគូ1000ច្បាច់ទឹកដោះយកមកហើយយកទឹកដោះមកអញ្ចឹងអាគូ100បានទឹកដោះពីអាគូ100យកទៅឲ្យអាគូ10គូអីចឹងទៀតតម្រំតែបានទឹកដោះសុទ្ធចម្រាញ់ចេញពីគូពីបៃតងនឹងយកមកដាំដល់ឲ្យយកមកប្រគេនថ្វាយទៅប្រពុតថាអាត្មាមិនមែនអរិយណតាជ្រៃអីទេអាត្មាជាអ្នកបួសទេអាត្មាជាអ្នកបួសកិច្ចអំពីសេចក្តីកើតចាស់ឈឺស្លាប់តាបើនាងចង់ប្រាថ្នាបុណ្យចង់ថ្វាយប្រគេនអាត្មាថ្វាយប្រគេនមកចុះអាត្មានឹងទទួលអញ្ចឹងនាងសជាតាជ្រះថ្លាក៏ប្រគេនព្រះអង្គទៅថ្វាយព្រះអង្គទៅព្រះអង្គក៏ទ្រង់ពូតបាន49ពំនូតញោមហើយហើយពេលហ្នឹងព្រះអង្គគេប្រគេនមកហ្នឹងដំបងប្រងទទួលដោយបាទប៉ុន្តែដល់ងាកមើលទៅព្រះអង្គយកបាទលាក់បាត់ហើយនាងសជាតាបើអត់មានបាទប្រគេនទាំងភេកហ្នឹងដំងនេះចឹងបានភេកហ្នឹងគឺថាសហ្នឹងដំងព្រះអង្គពូតបាន49ពំនូតព្រះអង្គឆាន់តល្អអស់49ប៉ុនក្របថ្នោតទេញោមឆាន់តល្អអស់ដល់ព្រះអង្គឆាន់អស់ហើយព្រះអង្គយកភេកនឹងទៅមាត់ស្ទឹងនិរញ្ជរាស្ទឹងនឹងសពថ្ងៃនៅបាត់ដោះព្រៃសបោស្មៅនៅសល់សពថ្ងៃនឹងដែរថាគោកអស់ហើយព្រះអង្គដាក់ភេកចូលទៅក្នុងទឹកនឹងដោយអធិដ្ឋានថាបើសិនជាអាត្មាអញត្រាស់ជាប្រពុតមែនសូមឲ្យភេកនឹងបដាច្រាស់ទឹកស្រាប់តែភេកបោប៉ាំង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 80ហាត់ញោមមិនដាច់នៅលើទឹកបជ្រះទៅវិញហើយបានលិចភ្លឹបទៅក្រមនោះទៅកគ្នាជ្រៀតចូលពីក្រមភេកប្រពុតមុននោះបានប្រពុតដឹងថាអាត្មាអញមកទៅត្រាស់ដឹងវាសមនឹងយល់សពនោះមួយទៀតព្រះអង្គផ្ទុំយល់សពឃើញព្រះអង្គកោយភ្នំព្រះសម័យដាក់ជើងមករហូតមកសមុទ្រឯត្បូងយើងណែហើយទម្លាក់ដៃទៅទម្លាក់ទៅសមុទ្រឯកោទៀតណោះទម្លាក់ដៃស្ដាំទៅសមុទ្រឯលិចឯណោះស្រាប់តែមានស្មៅជាតិដោះចេញពីផ្សិតដោះហើយតាំងពីផ្សិតនោះរហូតដល់ឋានព្រំមកហើយស្រាប់តែមានតកូវនោះវាមកឡើងលើជើងព្រះអង្គត្រឹមជង្គង់ចុះទៅវិញតកូវសិតតែតកូវខ្លួនសក្បាលខ្មៅហើយស្រាប់តែសัตว์មកពីគ្រប់ទិសមកសត្វសัตว์ខុសពណ៌គ្នា4ពណ៌មកដល់ទុំចុះជុំវិញព្រះអង្គស្រាប់តែព្រែកាឡាទៅជាពណ៌សអស់ទៅព្រះអង្គចាប់ដើមពិចារណាសុបិនហ្នឹងមកតែអាត្មាអញបានត្រាស់មកតែបានត្រាស់ហើយកោយភ្នំហាមពៀនផ្ទុំនៅលើផែនដីនេះគឺព្រះអង្គមកតែបានត្រាស់ហើយចំណែកខាងមានសត្វដែលមកពីទិសផ្សេងផ្សេងមកពណ៌ខុសគ្នាហើយព្រែកាឡាជាពណ៌សគឺវណ្ណៈទាំង4ហ្នឹងនឹងអាចចូលចោះចូលជាមួយព្រះអង្គព្រោះឥណ្ឌានៅក្នុងសង្គមនោះគេប្រកាន់វណ្ណៈនឹងចោះចូលជាមួយព្រះអង្គគោរពតាមធម៌វិន័យនឹងមកបួសតាមហើយព្រះអង្គសបិនឃើញយាងជាក្រំលើភ្នំលាមកទៀតព្រះអង្គថាប្រកាសជាសបោដោយលៀបសការៈគ្រឿងបច្ច័យ4មិនខ្វះប៉ុន្តែព្រះអង្គអត់ជាប់ជាពាក់ពីព្រោះលោកដើរលើលាមកហើយអត់ប្រឡាក់ជើងទេសំនឹងសបិនអញ្ចឹងផងព្រះអង្គកាន់តែមានសង្ឃឹមក្នុងការបានត្រាស់ស្រាប់តែព្រះអង្គយាងឆ្លងស្ទឹងទៅញោមឲ្យសាធិយព្រាមនឹងប្រគេនស្បូវព្រះអង្គនឹងឯងបាន8ក្តាប់កាន់អាស្បូវនឹងអោបទៅជាមួយទៅដល់ឃើញដើមពោធិព្រឹក្សមានកម្ពស់80ហត្ថឯកន្លែងនេះនៅមាត់ស្ទឹងនឹងល្អផងមានដើមពោធិព្រឹក្សមានអីក៏រកកន្លែងក្រាលដាក់ពីខាងជើងដូចជាវាអត់អំណោយផលដាក់ពីខាងលិចដូចមិនអំណោយផលដីទៀបខ្ពស់ផ្ទៀងផ្អកមើលចុះមើលឡើងពីខាងកើតដើមពោនេះស្អាតក្រាលខ្វោកស្រាប់តែផុសបលាំងផ្លែតញោមមកបលាំង4ដណ្ដប់ហាត់ផុសឡើងផ្លែតព្រះអង្គឡើងគង់លើបលាំងនឹងភ្លាម
ឡើងគង់លើបល្ល័ង្កនឹងហើយដាក់ប្រភ្នែនពេនប្របាទអធិដ្ឋានសច្ចាថាអធិដ្ឋានដោយហេតុ4ឆ្អឹងឈាមសាច់សរសៃបើវាចង់ខាស់ក៏ខាស់ទៅបើវាចង់រីងក៏រីងទៅវាចង់ក្រៀមក៏ក្រៀមទៅបើមិនបានត្រាស់ជាប្រពុតទេអត់ចោះពីបល្ល័ង្កនឹងទេអត់រើភ្នែនទេគង់ហើយដាក់ប្របាទស្ដាំលើប្របាទឆ្វេងប្រហោះស្ដាំលើប្រហោះឆ្វេងសមាធិយករមងញោមដាក់អានាបានសតិដកដង្ហើមចូលវែងដកដង្ហើមចេញវែងដឹងដង្ហើមចូលដឹងដង្ហើមចេញវែងដឹងចាប់ផ្ដើមធ្វើឲ្យចិត្តស្ងប់ពីព្រោះអិរិយាបថភ្នែននេះនឹងល្អណាស់បើយាយណារៀបចំភ្នែនត្រូវញោមអង្គុយឆាប់ស្ងប់ដែរតាពេលយើងទឹងពេលយើងចាប់ដកដង្ហើមឲ្យយើងអង្គុយទៅមានផ្លូវសងខាងមានឆ្អឹងជំនីហាក់ដូចជាវាមានតម្រោជួយទប់ធ្វើឲ្យនឹងថ្កល់យាយខ្លះអាចអារម្មណ៍ស្ងប់អាចអង្គុយជាប់ពី3ម៉ោងក៏អត់មាននឿយហត់អីដែរអញ្ចឹងបានព្រះអង្គឲ្យអិរិយាបថភ្នែននឹងជាការប្របីក្នុងសមាធិហើយអាត្មាអត់ប្រកាន់ណាញោមស្ដាប់ធម៌ពេនភ្នែនក៏ល្អដែរព្រោះអង្គុយបានយូរដល់ពេលអញ្ចឹងទៅស្រាប់តែនៅឯឋានសួគ៌ឯនោះជន់បរណមិតវសវតីវាមានជាតំតាវតੰងយាមៀដោះសិតនឹងមានរតីបរណមតវសវតីមានមៀមួយទេវបុត្រតមៀចោះមកតំងអាយាសមណគោដំនេះបែបប្រងត្រាស់ជាប្រពុតកន្លងផុតវិស័យអញអញចោះទៅទុបតុលសិនមៀនោះចោះមកដល់ញោមនិមិត្តដៃឡើង1000ហើយជិះនៅលើតម្រៃមេខលៈហើយក៏សំដែងរិទ្ធហេតុ9ប្រការដាក់ព្រះអង្គភ្លៀងផេះក្តៅមួយភ្លៀងធំមួយភ្ជុះមួយភ្លៀងលងើកភ្លើងមួយភ្លៀងសត្រាវុធមួយធ្វើឲ្យអាប់ទឹះពីចន្លោះនគរទាំងអស់ឡើងក៏ក្រឹកក៏ក្រែងមួយភ្លៀងដីខ្សាច់ភ្លៀងផេះក្តៅភ្លៀងផុកអីសពបែបយ៉ាងនៅតែមិនធ្វើអីព្រះអង្គកើតដូច្នេះពលគេមកពាត់ជុំវិញកម្រះទៅលើ9យោជកម្រះទៅឆ្វេងទៅស្ដាំ2ដណ្ដប់យោជគេស្រេចឲ្យតហឹងអើងកងអាខ្លះខ្លួនជាមនុស្សដាក់ក្បាលយាក់ខ្លះខ្លួនជាយាក់ដាក់ក្បាលចាបខ្លះខ្លួនជាចាបដាក់ក្បាលគ្រុបធ្វើឲ្យផ្លែកផ្លែកគ្នាកាន់គ្រឿងសកៈនៅស្ត្រាផ្សេងផ្សេងមកមកស្រែកគម្រាមថាសធាត់ចោះចេញពីបលាំងភ្លាមប៉ុន្តែព្រះអង្គអធិដ្ឋានរួចហើយព្រះអង្គថាអត់ចោះទេនោះណាថាបើមិនបានត្រាស់ទេមិនចោះទេអញ្ចឹងបាននិយាយទៅសមាធិប្រងស្ងប់ទៅវាចុកដៃខ្លាំងចុកជើងខ្លាំងគេចង់ប្រឆាំងយើងនោះគេចង់ឲ្យយើងលាភ្នែនណាហើយបើយើងទ្រាំតស៊ូផុតអាចុកនឹងទៅធ្វើឲ្យយើងស្ងប់បានខ្លះដែរតាមិនបានដល់លោកកតរៈទេបានត្រឹមលោកកៃនឹងធ្វើឲ្យចិត្តយើងស្ងប់ដែរតាអានឹងមានវាតាមប្រឆាំងអញ្ចឹងដល់ព្រះអង្គសន្យាអញ្ចឹងចង់ធ្វើឲ្យព្រះអង្គដាច់សន្យាឲ្យចោះចេញពីបលាំងភ្លាមបលាំងនឹងរបស់យើងទេហើយដូច្នេះមានគេថាបលាំងនឹងរបស់យើងយើងមានសាក់សៃមានផោះតាំងទាំងអស់ហើយចាំមើលយើងមានសាក់សៃមើលពួកពលមៀទាំងអស់បលាំងនឹងជារបស់យើងមែនទេអាពួកពលគេពីដណ្ដប់យោជមកខាងស្រីឲ្យទៅហឹងឡើងចុងក៏ក្រើកដីថានឹងហើយបលាំងនឹងគឺជារបស់មេរាធិរាជទេមេរាធិរាជសួរទៅប្រពន្ធទៀតថាម៉េចសមណគោដំទ្រង់ថាបលាំងនេះជារបស់ទ្រង់តើទ្រង់មានអ្វីជាសាក់សៃដែរព្រះអង្គថាតថាគតអត់មានអវ័យជាវិញ្ញាណចេតនាជាសាក្សីរបស់តថាគតទេប៉ុន្តែបលាំងនេះជារបស់តថាគតកើតឡើងដោយការសន្សំបារមីរបស់តថាគតមិនថាជាតិណាទេសូមបីលើកតែមួយជាតិមកគឺក្នុងកាលព្រះអង្គកើតជាពវេសន្តរជាដកព្រះអង្គបានឲ្យសត្តកមហាទានត្រឹមតែប៉ុណ្្នឹងព្រះអង្គធ្លាប់ជ្រោយទឹកទៅលើដីដូច្នេះផែនដីនឹងជាសាក្សីរបស់ព្រះអង្គក្នុងកាលនោះ
តើផែនដីជាស័ក្តិសិទ្ធិមែនទេស្រាប់តែដីអង្គើឡើងញោមព្រះអង្គលាពហុតលៈអាដៃស្ដាំចុះទៅក្រំចោលទៅផែនដីយកដីជាស័ក្តិសិទ្ធិស្រាប់តែផែនដីកម្រឹកកម្រឹកអង្គើឡើងចេញជាសំឡេងមករំងឬសំឡេងស្រីថាត្រូវហើយបលាំងនេះគឺជារបស់ព្រះសម្មាសម្ពុទ្ធទេកើតឡើងដោយបារមីរបស់ព្រះអង្គទេខ្ញុំព្រះអង្គជាស័ក្តិសិទ្ធិគាត់ទៅស្រែកមកប៉ណ្ណឹងញោមមកក៏ក្រោករំពើកញាប់ញ័រអស់ក្រឡាមហាប្រតិពីលឺសំឡេងជាស្រីបានចាស់ចាស់បុរាណបណ្ឌិតហៅថានាងកុងហ៊ីងពធនីណាអាតំរៃដ៏ធំរបស់តំរៃដ៏ធំរបស់មៀនឹងទុនជាគង់មុនគេតំរៃទុនជាគង់ក្រឹបក្រឹបទៅមានឯណាកូនចៅមៀបាសដៃបាសជើងរត់ប្រសិទ្ធប្រសាទជន់គ្នាទាំងអស់ហើយបើកូនចៅទៅហើយមេរឿងអីមិនទៅលើកដៃទាំង1000ដាក់លើក្បាលទូលស្រែកដាក់ព្រះអង្គថានមោទេបរិសាចញ្ញៈអញ្ចឹងទៅនមស្ការព្រះអង្គអញ្ចឹងណារួចមៀនឹងក៏រត់ចេញពីព្រះអង្គទៅចាញ់ព្រះអង្គហើយព្រះអង្គបានចាប់ដើមមៀទៅបាត់អស់ចាប់ដើមឈ្នះបានមកគ្រាទៀតហើយចាប់ដើមពិចារណាធម៌បន្តទៀតញោមឲ្យពិចារណាធម៌ពេលនោះឯងលោកទាញយកអារម្មណ៍គិតនៅក្នុងធម៌ពិចារណាស្រាប់តែបានសម្រេចវិជ្ជា3ទី1បានសម្រេចរលឹកជាតិបានគេហៅថាពពេនិវាសានុសតិញ្ញាណស្រាប់តែព្រះអង្គរលឹកឃើញជាតិមុនព្រះអង្គជាស្អីជាតិមុនមួយទៀតព្រះអង្គជាស្អីរលឹកឃើញមួយជាតិពីរជាតិបីជាតិរហូតដល់រលឹកឃើញរាប់មិនអស់រលឹកឃើញរាប់មិនអស់ហ្មងញោមហ៎ដូច្នេះព្រះអង្គចាប់ផ្ដើមពិចារណាតទៀតស្រាប់តែបានសម្រេចវិជ្ជាមួយទៀតហៅថាសត្តាសត្តចុបបាតវិជ្ជាគឺដឹងនៅចតោបបាតយញ្ញានគឺដឹងញៀននៅសัตว์โลกទាំងអស់ដឹងថាយាយនេះពីជាតិមុននៅឯណាយាយនោះជាតិមុននៅឯណាហើយជាតិក្រោយទៅកើតឯណាព្រះអង្គចាប់ដាប់ដឹងមួយទៀតនៅពេលចុងក្រោយព្រះអង្គសម្រេចអាសវៈខយៈវិជាព្រះអង្គធ្វើឲ្យអស់អាសវៈលែងមានការប្រកាន់លែងមានការហួងហែងបើដូច្នេះយើងសិក្សាមើលតាមនឹងព្រះពុទ្ធក្តីព្រះអរហន្តក្តីរូបរាងកាយជាមនុស្សដូចតែយើងដែរប៉ុន្តែអ្វីដែលលោកសម្រេចគឺចិត្តរបស់លោកលោកអស់ខੰងលោកអស់ស្រឡាញ់លោកអស់ស្អប់លោកអស់ប្រកាន់អស់អីទៅធ្វើឲ្យចិត្តលោកស្ងប់ចង់យើងទៅធ្វើអីក៏លោកអត់ខ្វល់អញ្ចឹងរូបរាងកាយមើលទៅជាមនុស្សដែរទេប៉ុន្តែព្រះអង្គចាប់ដើមសម្រេចបានវិជ្ជា3ពេលនោះឯងព្រះអង្គក៏ចាប់ដើមពិចារណាធម៌លោកលើកឡើងធម៌បដិជ្ជសមុបាទធម៌តើវាកើតមកពីអីអាជាតិជារាជាធិមរណៈនឹងវាកើតមកពីអីលោករកឃើញថាអូមកពីតណ្ហាចេះតែចង់បានហើយតែដល់ឲ្យវាមិនបានដូចចង់វានាំឲ្យຕົកអញ្ចឹងរកឃើញសេចក្តីຕົកកើតមកពីតណ្ហារកឃើញតណ្ហានឹងវាកើតមកពីអីវាកើតមកពីវេទនាវេទនានឹងឯងចេះតែទទួលអារម្មណ៍ដឹងបានមានຕົកវេទនានឹងឯងវានាំឲ្យកើតតណ្ហារួចមួយទៀតព្រះអង្គរកឃើញថាវេទនានឹងកើតមកពីអាយតនៈវាចេះតែទទួលដឹងមកអាយតនៈវាកើតពីនាមនឹងរូបរកឃើញដេញចុះដេញឡើងអូមកពីអវិជ្ជាតាដេញប្រជ្រះត្រឡប់មកវិញដែលលោកសោតអវិជ្ជាបញ្ញយានឹងត្រឡប់ទៅត្រឡប់មកត្រឡប់ទៅត្រឡប់មកទីបំផុតព្រះអង្គបានត្រាស់ដឹងមែនញោមមកឲ្យនិយាយពីព្រឹត្តិការណ៍បន្ទាប់ពីព្រះអង្គបានឈ្នះមារហើយហ្នឹងក៏ក្រឹកក៏ក្រែងពេលហ្នឹងទេវតាឃើញមារមកច្រើនពេករត់ខ្ទេចខ្ទីអស់ដល់ពេលឥឡូវព្រះអង្គឈ្នះមារហើយទេវតាផ្អើលមកដល់មកច្រើនពេកទាំងទេវតាទាំងព្រំផងនិមិត្តខ្លួនទូចទូចមកមកដល់ស្រែកជួយព្រះអង្គជួយព្រះអង្គក៏ឃើញព្រះអង្គឈ្នះមារហ្នឹងណាស្រែកជួយព្រះអង្គថាព្រះអង្គឈ្នះមារហើយពពុតមានសេរីព្រះអង្គຕ້ອງឈ្នះហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយដូចយើងយកមកសោតអភិសេកនឹងថាជាយោហេពុទ្ធស័កសេរីមេតោអយ៉ាងមាររសច្ចៈបាបិមេតោបរាជយោបបិទ្ធពពុតមានសេរីព្រះអង្គຕ້ອງឈ្នះហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយ
ទេវតាមកឡើងក៏គ្រប់ថ្វាយហើយកន្ធពទេវតាណាអ្នកប្រកែលេងភ្លេងលេងភ្លេងថ្វាយព្រះអង្គទៀតពេលហ្នឹងព្រះអង្គឈ្នះហើយផែនដីក៏ក្រើករំពើកញាប់ញ័រអក្រឡាមហាប្រតិពីផ្កាធ្លាក់រួយពីលើមេឃមកសត្វពន្ទាបោះធ្លាក់មករួចនិយាយពីដើមឈើក្នុងព្រៃចេញត្រួយចេញផ្កាស្រស់បំព្រងហើយភ្នំទាំងឡាយសុទ្ធសឹងអោនលំទោនរកគ្នាពេលនោះព្រឹត្តិការចម្លែកហាក់ដូចជាចម្លែកកើតឡើងក៏ក្រើករំពើកពេញផ្ទៃមេឃទាំងអស់ញោមស្រាប់តែពួកនាគមកទៀតពួកនាគមកតង្វងមកពួកនាគហ្នឹងគឺនាគកូនវានាគគីវាគឺជាតួអមនុស្សប្រភេទដូចទេវតាដែរគឺនាគក៏ទេវតាមកស្រែកជ័យកុសថាព្រះអង្គឈ្នះមារហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយអូស្រាប់តែក្រៅពីពួកនាគគ្រុឌមកទៀតហ៎គ្រុឌមកក៏ទៅទាំងនាគទាំងទេវតាទាំងគ្រុឌឡើងខាស់ចុងពេញស្ទាប់មេឃឯញោមមកគ្រុឌមកទៀតមកស្រែកថ្វាយព្រះអង្គខ្លះយកទឹកមកព្រៀកព្រះអង្គព្រះអង្គឈ្នះមារហើយមារមានចិត្តបាបចាញ់ព្រះអង្គហើយស្រាប់តែពួកព្រំមកទៀតមកស្រែកបបិទ្ធព្រះអង្គពុទ្ធដ៏មានសេរីព្រះអង្គទ្រង់ឈ្នះហើយមានចិត្តបាបចោះចាញ់ព្រះអង្គហើយសំលេងស្រែកគ្រប់ទិសទីផងសំលេងភ្លេងផងថ្វាយផ្កាផងគ្រឿងក្អូបផងថ្វាយទឹកផងឲ្យតហឹងអើងកងក៏ក្រើករំពើកព្រឹត្តិការណ៍ពេលនោះអស្ចារ្យណាស់ញោមហើយព្រះអង្គបានត្រាស់ដឹងឡើងពិតប្រាកដម្ល៉ោះហើយព្រះអង្គត្រាស់ដឹងឡើងយ៉ាងក្រឹកក្រែងទៅព្រះអង្គអង្គុយពិចារណាអត់ទាន់ទៅណាទេនៅគង់ទៅនឹងពិចារណាថាហេតុអីបានឲ្យព្រះអង្គរងទុក្ខព្រះអង្គរកឃើញអូអវិជ្ជានិងតណ្ហាឧបាទានកម្មជាពិសេសព្រះអង្គរកជាងធ្វើផ្ទះឃើញព្រះអង្គពោលអនេកជាតិតែមានអវិជ្ជាថាណែជាតិណែឯងឈប់បានធ្វើផ្ទះឈប់បានធ្វើរូបរាងកាយឲ្យយើងទៀតហើយឥឡូវផ្ទោងផ្លានណែឯងយើងកាច់បំបាក់អស់ហើយតបូលផ្ទះណែឯងក៏យើងកាច់បំបាក់ដែរពោលគឺជាតិជ្រាបជាតិពោលគឺអវិជ្ជាតណ្ហាធ្លាប់ធ្វើរូបរាងកាយព្រះអង្គចាប់ជាតិនេះទៅព្រះអង្គកាច់បំបាក់ផ្ទងខ្លានអស់លែងធ្វើបាបព្រះអង្គបានទៀតហើយចិត្តតថាគតបានអនុត្តរសម្មាសម្ពុទ្ធញ្ញាណហើយព្រះអង្គត្រាស់ដឹងពិតប្រាកដមែនអស់ចាក៏ក្រើករំពើកអស់ក្រឡាមហាប្រតិពីពេលនោះញោមអញ្ចឹងយើងធ្វើពុទ្ធិពិស័យនឹងយើងនឹកដល់ពេលនោះនេះរឿងពុទ្ធិពិស័យនឹកដល់ពេលនោះអញ្ចឹងហើយបានជាសម័យក្រោយមកទៀតញោមពេលព្រះអង្គព្រះនិព្វានទៅបាន400ឆ្នាំស្ដេចកនិស្កៈពិភាក្សាជាមួយនឹងអស្វកោសៈដែលជាជនជាតិក្រិចហើយស្ដេចកនិស្កៈជាស្ដេចនៅក្រុងបត្តលីបុត្រដែលនៅក្នុងប្រទេសឥណ្ឌាសពថ្ងៃគេហៅទីក្រុងបត្តនៈស្ដេចនឹងពិភាក្សាថាយើងមិនទាន់មានរូបបដិមាអីជាតំណាងព្រះពុទ្ធសោះក៏នាំគ្នាកសាងជារូបព្រះឡើងហើយមានឯកសារខ្លះថាពីចន្លោះនឹងពីមុននឹងក៏មានគេកសាងរូបព្រះច្រើនដែរប៉ុន្តែវារត់ឃើញច្បាស់លាស់ដូចជារឿងពុទ្ធរូបក្លំច័ន្ទដូចជារឿងអីហ្នឹងក៏មានអញ្ចឹងដែរប៉ុន្តែយើងយកជាការមិនកើតអ្នកប្រាជ្ញសន្និមត់រូបព្រះចាប់ផ្ដើមកើតត្រឹមពុទ្ធព្រះនិព្វានទៅ400ឆ្នាំកើតមុនគេនៅទីក្រុងបត្តលីបុត្រប្រទេសឥណ្ឌាដោយស្ដេចកនិស្កៈពិភាក្សាជាមួយនឹងអស្វៈឃោសៈការបង្កើតឡើងហើយក៏មានការតំណែងនាំចេញចូលមកគេរកឃើញនៅស្រុកខ្មែរនៅកំពង់ផែអូកែវនៅជ្រោយម៉ាឡាយូហើយប្រទេសខ្មែរយើងនៅខេត្តតាកែវមានពុទ្ធរូបចាស់ជាងគេដែរគេរកឃើញដោយសារអ្នកសំពៅគេដាក់តាមសំពៅមកគេហៅពុទ្ធរូបទីបង្កឬពុទ្ធរូបទីបកៈសម្រាប់មកគ្រប់នមស្ការហើយសម្រាប់ជាទីពឹងគេហ្នឹងអញ្ចឹងគេរកឃើញពុទ្ធរូបមានមកចូលស្រុកខ្មែរតាមរយៈអ្នកជំនួញដាក់មកហ្នឹងមកបែបតាមរយៈការផ្សាយសាសនានឹងមកបែបហើយមកបែបទៀតមកដោយចៃដន្យដូចជាបកែកមរកតអីហ្នឹងបានមកដល់ស្រុកខ្មែរដោយចៃដន្យពុទ្ធរូបដែលកើតឡើងក្នុងសម័យកាលនោះរហូតមកយើងឃើញមានរចនាបថ8ឬ9រចនាបថដែលគេកំណត់ធ្វើលើពិភពលោកយើងនេះមួយវិតរកមុទ្រាគឺព្រះអង្គគង់សមាធិពហោះប្របាទស្ដាំលើប្របាទឆ្វេងពហោះស្ដាំលើពហោះឆ្វេងពុទ្ធប្រភ្នែនពេនប្របាទថ្មិចពនេត
ទី2ព្រះពុទ្ធរូបមានរវិជ័យឬភូមិស្បកមុទ្រាគឺព្រះអង្គគង់ផ្ចាញ់មាសដែលប្រហ័សស្ដាំសំយងចោះនឹងណាហើយខ្លះគេធ្វើរូបនាងគង់ហ៊ីងច្បូតសក់នឹងផងហើយបើនាងគង់ហ៊ីងហើយមានកពើមួយទៀតដោយសារខាងជាប់ពីបុរាណមកជំនឿព្រហ្មញ្ញសាសនាថាកពើហ្នឹងក៏ជាម្ចាស់ដីដែរប្រគល់ដីឲ្យព្រះផ្សាយសាសនាឯងព្រះកលាជាកពើសទៅនៅក្នុងចក្រវាលដូចទីអញ្ចឹងទៅបានវាមានរូបកពើមកហើយអញ្ចឹងនេះពុទ្ធរូបព្រះអង្គផ្ចាញ់មាឯទី3បត្រាទាននមុទ្រាគឺព្រះអង្គឱបាទឈរហ្នឹងគឺព្រះពុទ្ធរូបបិណ្ឌបាទឯទី4គឺសយនៈមុទ្រាគឺព្រះអង្គផ្ទុំឬក៏ព្រះនិព្វានផ្អៀងផ្ងាទៅខាងស្ដាំពីព្រោះជាតំណេកនេះអស់កិលេសឯទី5ធម្មចក្រមុទ្រាគឺព្រះអង្គសំដែងធម្មចក្រគឺព្រះអង្គលើកកាយវិការពហុឡើងដើម្បីសំដែងនៅធម៌មានបញ្ញវគិនៅជាមួយផងហ្នឹងឯទី6គឺព្រះពុទ្ធរូបប្រទានអភ័យដែលយើងមើលឃើញព្រះអង្គធ្វើពហុរាទៅក្រៅអញ្ចេះទោះបីជាឈរក្តីទោះបីជាប្រភ្នែនក្តីមួយទៀតគឺទី7គឺព្រះពុទ្ធរូបប្រទានពហៅថាវរៈមុទ្រាដែលព្រះអង្គសំយងពហុចុះក្រោមអញ្ចេះឈរក្តីគង់ប្រភ្នែនក្តីឯទី8គឺព្រះពុទ្ធរូបប្រក់នាគព្រះពុទ្ធរូបប្រក់នាគនេះគឺជាព្រះពុទ្ធរូបមួយបែបដែលខ្មែរយើងជាអ្នកបង្កើតមុនគេពីព្រោះអីយើងរកប្រវត្តិព្រះពុទ្ធរូបនៅលើពិភពលោកនេះទៅយើងឃើញព្រះពុទ្ធរូបប្រក់នាគនៅអង្គរវត្តមានអាយុចាស់ជាងគេបំផុតដូច្នេះប្រទេសគេគេកសាងក្រោយខ្មែរយើងខ្មែរយើងអ្នករកឃើញព្រះពុទ្ធរូបប្រក់នាគនឹងមុនគេហើយគេចាត់ប្រក់នាគនឹងដោយសារគេយល់ថាអ្នកកសាងនឹងចង់ប្រាថ្នាឲ្យមានទីពឹងរបស់ខ្លួនឲ្យមានទីពឹងរបស់ខ្លួនបាននៅពរ7ប្រការបានជានាគនឹងគេចូលចិត្តនិយមធ្វើនាគក្បាល7នោះឯងគឺពរ7ប្រការនឹងស្អីខ្លះទៅខ្ញុំអាយុវត្តកោធនវត្តកោសរីវត្តកោយសវត្តកោពលវត្តកោវណ្ណវត្តកោសុខវត្តកោ7យ៉ាងហ្នឹងចម្រើនដល់អាយុចម្រើនដល់លៀបដល់យុះដល់ស័កដល់សេចក្តីសុខហ្នឹងណាយើងចង់ចម្រើនអញ្ចឹងបានកសាងពុទ្ធរូបមានប្រក់នាគហ្នឹងហើយរឿងពុទ្ធរូបប្រក់នាគនេះនៅក្នុងវស្សាទី6ហើយនៅក្នុងសព្ទាទី6ដែលកើតឡើងពីសម័យកាលនោះព្រះអង្គត្រាស់ដឹងឡើងដំបូងសព្ទា7សព្ទាគឺព្រះអង្គអត់ទទួលចង្ហាន់ទេខ្ញុំអត់ទៅបិណ្ឌបាតអត់ឆាន់ចង្ហាន់ទេ7ថ្ងៃដំបូងព្រះអង្គគង់នៅក្រោមដើមពោធិព្រឹក្សនឹងឯងពិចារណាធម៌អញ្ចឹងទៅហា7ថ្ងៃសប្តាហ៍ទី2ព្រះអង្គគង់នៅអនិមិសកៈចេតីពិចារណាសម្លឹងដើមពោធិព្រឹក្សសម្លឹងបលាំងនឹងមិនប្រព្រឹត្តភ្នែកអស់7ថ្ងៃសប្តាហ៍ទី3ព្រះអង្គគង់នៅរតនចេតីអស់7ថ្ងៃទៀតនៅក្នុងទីចង្ក្រមរបស់ព្រះអង្គសប្តាហ៍ទី4ព្រះអង្គគង់នៅក្នុងរតនខរៈគឺផ្ទះកែវគឺពិចារណានៅបត្រៃ3ដកសព្ទាទី5ព្រះអង្គគង់នៅអជ្ជបាលនិគ្រោតអជ្ជបាលនិគ្រោតកំពុងតគង់ទៅស្រាប់តមារដែលចាញ់ចាញ់ព្រះអង្គនោះចុះមកថ្វាយអង្គមព្រះអង្គរតនីឲ្យព្រះអង្គព្រះនិព្វានព្រះអង្គមិនទាន់ទទួលតាមព្រះនិព្វានទេណាបើមិនទាន់បានប្រោះសត្វផងនិព្វានអីអញ្ចឹងមកហើយដល់ទៅសព្ទាទី6ព្រះអង្គគង់នៅស្រះមុចលិនមេឃភ្លៀង7យប់គ្រប់7ថ្ងៃនាគនឹងវាឡើងចេញមកបើកពពាបាំងព្រះអង្គព័ទ្ធជុំវិញព្រះអង្គកុំឲ្យត្រូវខ្យល់ធ្វើជាអញ្ចាំបើកពពាបាំងពីលើម្លោះហើយគ្រប់7ថ្ងៃនាគនឹងក៏លាព្រះអង្គចេញទៅហើយព្រះកលាជាបរោះម្នាក់ថ្វាយអង្គមលាព្រះអង្គទៅហើយបានជាងខ្មែរយើងបើដាក់នាគព័ទ្ធជុំវិញដូចក្នុងរឿងហ្នឹងបាំងព្រះបាត់មើលអត់ឃើញបានគេឆ្នៃឲ្យនាគនឹងនៅពីក្រោមព្រះអង្គគង់ពីលើហើយបើកពពាបាំងអញ្ចឹងទៅនៅក្នុងឆ្នាំ1912តាមការសិក្សាស្រាវជ្រាវរបស់ឯកសារពងសាវតាវត្តពហិរទន្ទឹមបញ្ជាក់ថាខ្មែរយើងយកនៅនាគនៅគ្រុឌ
ជាស្ដេចនាគជាស្ដេចបកែនឹងយកមកដាក់លើតំបូលពហិយតំបូលកុដរហូតដល់អ្នកខ្លះថាអូយសត្វដេរិឆានសោះមិនគេយកមកដាក់ពីលើព្រះថាទី1វាជាក្បាច់ក្បោល្អទី2វាជារចនាបថមួយសម្គាល់ពីភាពរុងរឿងរីកចម្រើនជាសត្វមានអំណាចទី3នាគនឹងឯងក៏ជាសេនាធ្លាប់បិទបាក់ពពាបាំងព្រះអង្គការពារភ្ជុះភ្លៀងដែរបើអញ្ចឹងយកមកដាក់ធ្វើជាជីវាដងក្តារបៃអាកាសកានាគលើតំបូលកុដតំបូលពហិយបាំងព្រះកម្ចាត់ត្រូវខ្យល់ភ្ជុះដែរតាចឹងបានគេមានរឿងមកអញ្ចឹងដែរគេហ៊ានដាក់អញ្ចឹងណាព្រោះគ្រុឌគឺជាសត្វមានអំណាចកាត់យកមកដាក់ជាមួយនាគហ្នឹងសត្វពីរហ្នឹងសត្រូវនឹងគ្នាឥឡូវសត្វពីរហ្នឹងសម្រោះសម្រួលគ្នាកុំឲ្យមានរឿងអីគេយកមកដាក់នៅក្នុងវត្តជានិមិត្តរូបឲ្យប្រជាជនទាំងអស់ហ្នឹងកុំឲ្យប្រកាន់វណ្ណៈកុំឲ្យឈ្លោះគ្នាចាស់ពីពេលហ្នឹងមកអញ្ចឹងបានព្រះអង្គគង់នៅស្រះមុចលិនហ្នឹងគឺស្រះពាក្យថាមុចលិនហ្នឹងគឺដើមរាំងលក់យើងហ្នឹងអាដើមរាំងយើងចាក់បាញ់ឆែវណាហាហើយដល់ទៅពេលដាប់រៀងវាដោះស្រះហ្នឹងគេហៅស្រះមុចលិនទៅដល់លនាកហ្នឹងវានៅស្រះហ្នឹងគេហៅនាកមុចលិនដែរទៅព្រះអង្គគង់នៅសប្តាហ៍ទី6ដល់ទី7ព្រះអង្គបានគង់នៅដើមកែះគង់នៅដើមកែះបានប្រអិនយកផ្លែសមរមកថ្វាយនោះញោមញាតពុទ្ធបរិស័ទអញ្ចឹងពុទ្ធរូបទី8គឺពុទ្ធរូបប្រក់នាកនេះជារបស់ខ្មែរអ្នករកឃើញមុនគេដល់ទៅពេលពុទ្ធរូបទី9មិនសូវមានខាងយើងប៉ុន្តែខាងវៀតណាមសបូគឺពុទ្ធរូបត្រង់គ្រឿងដែលយើងហៅថាព្រះសិអាមេត្រីណានឹងអនាគតទៅមុខតាបានត្រាស់យើងដាក់គោរពថ្វាយអង្គមដែរពីព្រោះអីនៅក្នុងធម៌យេចពុទ្ធិអតីតាចយេចពុទ្ធិអនាគតាចយេពុទ្ធិនោះណាយើងថាប្រពុតណាដែលបានត្រាស់ក្នុងអនាគតក៏យើងថ្វាយអង្គមដែរអញ្ចឹងបានគេយកមកគោរពថ្វាយអង្គមដែរញោមអើយក្នុងពេលហ្នឹងកើតពុទ្ធរូបនៅក្នុងពុទ្ធសតវត្សកន្លងទៅបាន400ឆ្នាំដល់ល្អអភិសេកនេះពុទ្ធសាសនាកន្លងទៅបាន100ឆ្នាំទៀតគឺគ្រប់500ឆ្នាំស្រាប់តែមានស្ដេចក្រុងមីលិននិងនាគកសេនកើតឡើងដែលដេញដោលសួរបញ្ញាគ្នាមិនចេះតាក់មិនចេះទើនោះពេលនោះក្រុងមីលិននឹងជាស្ដេចមួយដ៏មានអំណាចហើយចេះនៅទឹកថេកទ្រឹស្ដីលោកណាក៏និយាយមិនឈ្នះស្ដេចនឹងដែរតាមពិតនិយាយឈ្នះប៉ុន្តែមនុស្សនឹងដូចថាមិនសូវចេះស្ដាប់ហេតុផលគេអញ្ចឹងណាអត់មាននិស័យនិយាយអីមិនក៏ដឹងតែខ្លួនឯងត្រូវរហូតដល់សួរដេញដោលគឺដេញដោលឯងអាចារ្យណាធ្លាប់ល្បីស្ដេចនឹងទៅសួរបំបាក់អស់ម្យ៉ាងគេកោតខ្លាចលោកជាស្ដេចផងលោកជាអ្នកធំផងយើងចិត្តតែមិនហ៊ានតអាខុសដោយត្រូវក៏ដោយជាអាចាញ់ទៅព្រះរហន្តព្រះភិក្ខុសង្ឃទាំងឡាយលោកលន់មាត់ថាមិនកើតទេបើមានមនុស្សកកោសាសនាអញ្ចឹងតើមានអ្នកប្រាជ្ញមកទុបបើមិនអញ្ចឹងកើតទេគេឡើងទៅសុំប្រអិនសុំប្រអិនសុំអ្នកប្រាជ្ញមួយមកឲ្យចុះមកជួយទុបការពារពុទ្ធសាសនាបានណោះសម្លឹងរមើលឃើញពីណាឃើញនៃសាមណេរសាមណេរមួយអង្គកាលនៅជាសាមណេរនឹងអាសាបោសសម្អាតវត្តអារាមទៅហើយគ្រូឧបជាឲ្យយាមពហិទៅថ្ងៃមួយមានឆ្កែនឹងវាមកជុះដាក់ពហិនោះឧបជាព្រឺឲ្យកើតអាចឆ្កែនឹងចោលទៅមាត់សមុទ្រចឹងទៅក៏ប្រាថ្នាថាឲ្យមានបញ្ញាជាតិក្រោយឲ្យដូចនៃទឹកអលោកឧបជានោះលឺអញ្ចឹងទៅក៏ប្រាថ្នាថាបើគេប្រាថ្នាទៅកលោកអញអ្នកប្រើគេឲ្យធ្វើអនាម័យដែរអញប្រាថ្នាឲ្យដូចច្រាំងអាលោកមកច្រាំងអ្នកទុកឥឡូវឧបជាមកកើតមុនបាត់មកគាត់ជាស្ដេចក្រុងមីលិននឹងឯងអូមែននេះសាមណេរញោមញាតពុទ្ធបរិស័ទនិយាយពីរឿងការដែលអ្នកបោសសម្អាតមានអានិសង5យ៉ាងទី1នាំឲ្យកើតឡើងមកគឺថាខ្លួនឯងស្អាតសមាធិបច្ចុប្បន្ននេះទី1គឺខ្លួនឯងមានចិត្តជ្រះថ្លាបានបន់អ្នកបោះសម្អាតវត្តអារាមទីសាធារណៈណាទី2អ្នកដតីក៏ជ្រះថ្លាទី3ខ្លួនឯងនឹងឯងក៏រីករាយសប្បាយចិត្តទេវតានឹងស្រឡាញ់នឹងថែរក្សាអញ្ចឹង
ដល់ទី4ឆ្លាតទៅទៅកើតឋានសួគ៌ដល់ទី5ចុះមកមានរូបស្អាតនិងមានបញ្ញាឆ្លាតឥឡូវមកហើយញោមសាមណេរទេសាមណេរមកកើតជាស្ដេចនិមົນនេះសាមណេរមកកើតជាស្ដេចរីឯភិក្ខុជាឧបជាអ្នកព្រើហ្នឹងឡើងទៅកើតជាទេវបុត្រឯណោះដល់ពេលពួកភិក្ខុទៅសុំព្រះអង្គចាត់ឲ្យភិក្ខុនេះទេវបុត្រហ្នឹងចុះមកដល់ចុះមកឥឡូវមកបួសជាលោកនេនម្ដងមកជួយតុបមកដល់អញ្ចឹងទៅមានលោកពីរអង្គនោះអត់ខ្វល់ខ្វាយទេចង់ណានាកកោកកាយសាសនាមិនកកោកកាយទៅអញមិនខ្វល់គិតតែពីបិណ្ឌបាតឆាន់គេដាក់លោកទនកម្មលោកពីរអង្គហើយលោកពីរអង្គហ្នឹងធ្វើម៉េចក៏សុំកូននឹងមកបួសឲ្យបានសុំកូននឹងមកបួសឲ្យបានហើយអញ្ចឹងលោកចាប់ពីថ្ងៃហ្នឹងទៅកូនគេទៅកើតចាប់ផ្ដើមទៅបិណ្ឌកវែលផ្ទះគេរាល់ថ្ងៃដើម្បីលោកមើលកូននឹងឲ្យទៅធំអាងសុំយកមកបួសញោមឲ្យដល់ពេលកូននឹងបានរៀងធំបន្តិចសុំយកមកយកមកបួសបានល្បីដល់ស្ដាច់អាយ៉ាឮតំណាងថាគេរកអ្នកប្រាជ្ញមកទប់ទល់ជាមួយអញបានមើលឲ្យគេទៅហៅអ្នកប្រាជ្ញហ្នឹងមកមើលឲ្យគេទៅយកសាមណេរហ្នឹងមកសាមណេរហ្នឹងមកស្ដាច់ឲ្យគេយកចដាចេញឲ្យអស់យកចដាចេញឲ្យអស់ដាក់ឈ្មោះពីរឲ្យសាមណេរហ្នឹងវាមកហើយស្ដាច់នឹងគង់លឹងរឹងឲ្យស្រីស្នំគេកំពុងយល់អញ្ចឹងណាហើយស្ដាប់ទៅដល់ពេលសាមណេរវាលើចដាមកអ្នកជំអកងាប់ហើយមើលអ្នកប្រាជ្ញទៅចេះវាហ្នឹងអ្នកប្រាជ្ញស្អីទៅចេះវាអញ្ចឹងឲ្យមកទប់ទល់ឡើងឈ្នះសាមណេរស្រែកមកអាត្មាទឹមចេះវាប៉ុន្តែព្រះអង្គនៅដេញរឹងឲ្យគេយល់ឡើយនោះនឹកឃើញអញចាញ់មួយបាត់ចាញ់មែនចាប់ដើមភ្នាក់ខ្លួនអាយ៉ាគេមានអ្នកប្រាជ្ញមែនតារឿងវែងឆ្ងាយយំដល់អវៈមួយនោះដល់វៈមួយនោះកន្លែងថាណែណែសួរពីរឿងអីណានេកសេនណាចោលតណេះនេកសេនអានឹងស្មាហ្នឹងនេះនេកសេនអានឹងទ្រូងហ្នឹងនេះនេកសេនអានឹងក្បាលហ្នឹងនេកសេនឆ្លើយតបវិញថាព្រះអង្គកុំអាសួរព្រះអង្គមកពីឆ្ងាយហត់សម្រាប់ទីសិនទៅព្រះអង្គមកអត់មានអីជីផងអញ្ចឹងហីមិនថាយើងអត់អីជីអញ្ចឹងព្រះអង្គជីអីមកជីសេះឯណាសេះឯណានេះអានឹងក្បាលហ្នឹងឯណាសេះនេះអានឹងកតុយហ្នឹងនេះអានឹងខ្នងហ្នឹងអញ្ចឹងបានថាទុបតុលគ្នាទៅរឿងរ៉ាវមានច្រើនសួរសំណួរបស្នាមិនក៏មិនចេះតល់ដែរណាញោមសួរសួរសពបែបយ៉ាងទាំងអស់រហូតដល់ស្ដាច់នឹងទម្លាក់មានអ្នកគោរពនេកសេននឹងនេកសេនបានជាភិក្ខុក៏គោរពជ្រះថ្លាជ្រះថ្លាចង់កសាងរូបព្រះចង់កសាងរូបព្រះម្អងដោយសេចក្តីជ្រះថ្លាស្ាប់តែក្តៅឆេះដល់ព្រះអានព្រះអានចុះមកថ្វាយអង្គមសុំអនុញ្ញាតខ្ញុំអ្នកទៅរកថ្មយកមកប្រគេនយកមកជូនថ្វាយព្រះអាននោះនាំនាតល័យទេវបុត្ររុកទៅបាទភ្នំវិបុលកែវមណីនេះបោះគេទៅនោះទៅបាទភ្នំព្រះសម្មាទៀតទៅរកថ្មទៅនេះបោះគេទៅឃើញកែវមណីថានឹងបោះស្ដាច់ចាក់ទៅនេះមិនបាននាំបានមករុកបាត់ភ្នំវិបុលឃើញថ្មម្ដងពណ៌ដូចស្ដាយបាយគេហៅកែវមរកតយកមកជាមួយវិសកម្មទេវបុត្របានទៅជាមួយវិសកម្មទេវបុត្រយកមកឲ្យមនុស្សឆ្លាក់ហើយថ្មនឹងវារឹងចម្លែកពណ៌គេដូចស្ដាយបាយឆ្លាក់ដូចជាមិនងាយដាច់សោះអញ្ចឹងបានថានេះវិសកម្មទេវបុត្រឯងកើតតួនព្រះធ្លាប់ឃើញព្រះអង្គនឹងឆុតឆាប់ជាងបើអញ្ចឹងវិសកម្មទេវបុត្រឯងឆ្លាក់ទៅនឹងជួយឆ្លាក់មនុស្សទៅឆាប់ដូចវិសកម្មទេវបុត្រនៅជួយបាន7ថ្ងៃញោមបានត្រឡប់ទៅវិញឆ្លាក់រួចស្រេចនេកសេននឹងចាប់ផ្ដើមយកប្រធានមកបញ្ចុះ7កន្លែងលើស្មាលើប្រកេះលើជង្គង់លើអីចឹងហើយទៅចាប់ផ្ដើមបង្កើតពិធីអភិសេកមុនគេត្រំណាំងអដែលមាននេះពីមុនមកដោយសារនឹកឃើញព្រឹត្តិការព្រះអង្គបានត្រាស់នឹងក៏នាំគ្នារៀបចំពិធីធ្វើបុណ្យអភិសេកកក្រឹកកក្រែងបូជាដោយគ្រឿងសក្ការៈកក្រឹកកក្រែងក្នុងសម័យកាលនោះហើយក៏ឲ្យស្រេចជ័យយខុសនឹង4ដងមិនបានស្រែក4ដងម្ដងតំណាងពួកនាគម្ដងទៀតតំណាងពួកគ្រុឌម្ដងទៀតតំណាងពួកទេវតាម្ដងទៀតតំណាងពួកព្រហ្មឥឡូវនេះគេស្រែកដល់5ដង
ដោយម្ដងទៀតតំណាងពួកយើងជាព្រះមកហើយចាប់ពីថ្ងៃហ្នឹងទៅសុំសន្មតថាព្រះអង្គឈ្នះមេដែរគេស្រែកដល់5ដងអញ្ចឹងទៅអាហ្នឹងវាមានក្បួនអញ្ចឹងហើយតកៅមរកតហ្នឹងធ្វើឲ្យទៅក៏ដាក់ទាយថាគង់នៅប្រទេសឥណ្ឌាបានប្រណេះឆ្នាំនឹងទៅប្រទេសស្រីលង្កានឹងទៅប្រទេសនេះប្រទេសនោះញោមមកឲ្យទីបំផុតតកៅមរកតហ្នឹងមានសង្គ្រាមនៅឥណ្ឌាធ្លាក់មកលង្កាស្រាប់តែដល់ពេលអ្នកទៅចន្លងកពីនៅក្នុងឆ្នាំពុទ្ធសករាជ1560ខាងភូមាឬខាងលាវនេះខាងភូមានេះគេទៅចន្លងកពីប្រត្រៃបីដកពីលង្កាមកនោះព្រះរហន្តព្រះភិក្ខុអ្នកប្រាជ្ញទាំង20អង្គឃើញបកែមរកតនឹងជ្រះថ្លាចន្លងប្រត្រៃបីដកបានមកហើយសុំទាំងបកែមរកតនឹងដាក់សពើយកមកទៀតស្រាប់តែដាក់សពើចុះមកហើយប្រទេសខ្មែរយើងឯនេះនៅក្នុងសម័យមហានគរជំនាន់សូរិយាវរ្ម័នទី1ខ្លះថាស្ដេចបទុមសូរវង្សជាស្ដេចជំនាន់ទី11រាប់ពីប្រថោងនាងនាគមកសោយរាជនៅអង្គរវត្តមានខេត្តកពតយើងនេះម្ដុំភាគខាងត្បូងហ្នឹងពីដើមមានខេត្តមួយឈ្មោះខេត្តបទាយមាសហើយមានស្ដេចត្រាញ់មួយគ្រប់គ្រងឈ្មោះពញាមេត្រីគ្រប់គ្រងនៅក្នុងខេត្តបទាយមាសហ្នឹងស្រាប់តែមានតំបន់មួយហាក់តំបន់អាស័យកែវទឹកសមុទ្រនឹងជាប់គ្នារហូតទៅឥណ្ឌាដែរស្រាប់តែអ្នកចន្លងសពៅចន្លងកពីនឹងយកព្រះមកខ្យល់ភូកបត់ត្បូងប៉ើងសពៅមិនប៉ើងមកណាប៉ើងមកទើតំបន់អាស័យកែវពទាយមាសយើងហ្នឹងអ្នកស្រុកឃើញតែយ៉ាមានសពៅពីណាពីចុះមកនាំគ្នាចុះមកមើលឃើញរូបព្រះកែវមរកតហ្នឹងហើយឃើញព្រះភិក្ខុសង្ឃឃើញកពីប្រត្រៃបីដកដែលគេទាំងហែមកហ្នឹងក៏នាំគ្នាយាងនិមន្តលោកឡើងគោកមកព្រោះយើងហ្នឹងទទួលអធិពលសាសនារួចហើយប៉ុន្តែប្រត្រៃបីដកអត់ទាន់មានទេព្រោះសាសនាផ្សាយចូលមកប្រទេសកម្ពុជាយើងតាំងពីពុទ្ធសតវត្សទី3មេះប្រហែលជា309ឆ្នាំដោយសោណធេនិងឧត្តរធេនាំយកមកផ្សាយប៉ុន្តែអត់ទាន់មានកពីប្រត្រៃបីដកទេឥឡូវមានប្រត្រៃបីដកហើយស្រួលហើយភិក្ខុសង្ឃឃើញថាអីស្រុកគេនេះកាន់ពុទ្ធសាសនាដែរក៏នាំគ្នានៅហ្នឹងស្ដេចពញាមេត្រីស្ដេចត្រាញ់ពញាមេត្រីក៏យកតំណែងទទួលព្រះសូរិយាវរ្ម័នទី1ហ្នឹងក៏លោកជ្រះថ្លាទៅនាំគ្នាធ្វើបុណ្យកសាងវត្ត5វត្ត1ដាក់ថាវត្តពុទ្ធមានបុណ្យតម្កល់បកែមរកតនោះវត្ត1ដាក់ថាវត្តពុទ្ធកោសាចារតម្កល់អ្នកប្រាជ្ញដែលប៉ាងតាមសពៅមកហ្នឹងហើយវត្ត1ទៀតឈ្មោះវត្តកៅប្រភ្លើងតម្កល់កៅប្រភ្លើងវត្ត1ទៀតឈ្មោះវត្តអណាឡោមតម្កល់រោងប្រជុំចាមរបស់ព្រះសិជីដែលជាតួអង្គបញ្ញវគិភិក្ខុដែរនោះហើយវត្តមួយទៀតឈ្មោះវត្តលង្កាតម្កល់កពីប្រត្រៃបីដកស្រាប់តែស្ដេចប្របាទធម្មានុរុទ្ធឯណោះគេបាត់កពីគេបាត់សពើគេតាមស៊ើបរកមើលតើសពើនឹងខ្ចប់ជួសប៉ាងដល់ណាគេដឹងថាប៉ាងមកក្រុងកម្ពុជាមហានគរគេមកសុំយកទៅវិញហើយព្រះរាជាយើងជ្រះថ្លាមើលឃើញថាលោកឲ្យស្ដាយអាស្ដាយមិនចង់ឲ្យកពីឬឲ្យប្រត្រៃបីដកនឹងបាត់មិនឲ្យព្រះនឹងបាត់ពីស្រុកខ្មែរទេស្ដាយអញ្ចឹងមានល្បិចក៏ទូលទៅព្រះរាជាគេវិញថាព្រះអង្គសូមព្រះអង្គយាងទៅវិញចុះចាំ7ថ្ងៃទៀតទូលបង្គំនឹងហែយកទៅថ្វាយឲ្យសមនឹងប្រកតយុសកុំឲ្យវាក់ព្រះអង្គមកយកស្ដេចគេក៏យល់ព្រមស្ដេចយើងឆ្លាតប្រកាសអ្នកប្រាជ្ញមកទាំងអស់ចន្លងកពីទុកចន្លងកពីប្រត្រៃបីដកទុកចន្លងទុកទាំងអស់ឲ្យចែកគ្រប់ខេត្តប្រត្រៃបីដកនងឲ្យដែលនៅទល់សពថ្ងៃហ្នឹងណាញោមចន្លងមកហើយចែកគ្នារៀនព្រះចុះព្រះឡើងវត្តណាព្រះចេះវត្តណាមិនបានព្រះក៏មិនចេះក៏មិនដឹងចេះតែសំដែងចងក្រងដកស្រង់មកយកមកចងក្រងជាកូនសភៅតូចតាចខ្លះសរសេរជាសត្រាចែកគ្នាមើលលឹងដោយសារវាខ្វះកពីបានចាប់តាំងពីឆ្នាំ1929មករហូតមកដល់ឆ្នាំ69ហ្នឹងក្នុងរជ្ជកាល3គឺប្របាទស៊ីសវត្តប្របាទសារមរិទ្ធនិងនរោត្តមហ្នឹងណាប្របាទសេនុហ្នឹងណា
នាំគ្នារៀបចំបង្កើតឲ្យមានក្រុមជំនុំបត្រៃ3ដកបកព្រះរហូតអស់40ឆ្នាំជាប់មុនគេលើពិភពលោកកើតជាកពីបត្រៃ3ដករាល់ថ្ងៃហ្នឹងប្រភពដើមមកប៉ាងតាមសពៅនោះជាមួយព្រះនោះអាហ្នឹងយើងនិយាយកាត់រឿងបត្រៃ3ដកឲ្យហើយមុនមកមកទល់សពថ្ងៃហ្នឹងយើងមកដោយចៃដន្យអញ្ចឹងនិយាយពីព្រះហ្នឹងដល់ទៅពេលថ្ងៃហែចិត្តយកត្រឡប់ទៅវិញព្រះជាយើងដូចជាស្ដាយមិនចង់ឲ្យទៅអុជធូបបួងសួងថ្វាយអង្គមព្រះអង្គឲ្យព្រះអង្គគង់នៅស្រុកខ្មែរហ្នឹងទៅព្រះអង្គគង់នៅស្រុកខ្មែរហ្នឹងទៅស្រាប់តែចេញចូលប៉ុនរៀងសៃព្រាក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 អាយ៉ាព្រះអង្គសញ្ញាថាយល់ព្រមហើយបើអញ្ចឹងមិនបាច់យកទៅទេយកទៅកពីទៅដល់ឲ្យយកទៅដល់ប្រទេសភូមាបកុលកពីឲ្យគេទៅគេសួរថាអីណាបកៅមរកតបានព្រះជាយើងសុំអង្វរថាព្រះអង្គឲ្យព្រះអង្គបានបត្រៃ3ដកឲ្យសុំបកៅមួយអង្គហ្នឹងទុកជាសម្បត្តិរបស់ខ្មែរទៅអះអញ្ចឹងក៏បានដែរគេយល់ព្រមបានជាខ្មែរយើងក្នុងសម័យកាលនោះទទួលបានបកៅមរកតមកដោយចៃដន្យគង់នៅក្នុងព្រះបរមរាជវាំងហើយយើងកសាងព្រះបរមរាជវាំងមានកសាងព្រះវិហារមួយឈ្មោះថាព្រះវិហារព្រះកៅមរកតព្រះកៅមរកតគឺ27ធ្នាប់ប្រភ្នែននឹងហើយពណ៌ខៀវដូចសដែកបាយជាថ្មកៅមរកតហ្នឹងដែលយើងឃើញសពថ្ងៃរូបនៅក្នុងលុយ100បកៅមរកតហ្នឹងអភិសេកមុនគេបានមកស្រុកខ្មែរមុនគេក្នុងសម័យកាលនោះហើយយើងក៏ចេតនាំគ្នាធ្វើបន់អភិសេកមកទល់សពថ្ងៃហ្នឹងទៅណាញោមណានេះរឿងសង្ខេបដោយលើកឡើងពីរឿងអភិសេកនិងព្រះនឹងជូនញោមញាតហើយចំពោះអ្នកដែលបានចូលរួមកសាងអភិសេកព្រះនេះនឹងបានផលបានបន់បានអានិសង្សច្រើនដោយពាក្យថាពុទ្ធបូជាមហាដេជោបូជាពុទ្ធនាំឲ្យមានដេជះធម្មបូជាមហាបញ្ញាបូជាពធនាំឲ្យមានបញ្ញាសង្ឃបូជាមហាធនណបូជាប្រសង់នាំឲ្យមានសម្បត្តិទ្រព្យធនបើយើងយល់ធម៌មានទធាជ្រះថ្លាជាមួយព្រះយើងអត់គិតពីបកុលជំនវិញខ្លួនទេនឹកឃើញថាសំបីពុទ្ធលោកបានរឹកប្រកែប៉ុណ្ណឹងលោកអោទាញមនុស្សអត់បានលោកទូលមានបានតអ្នកមាននិស័យតែប៉ុណ្ណោះហើយចុះតម្រាំយើងមិនមែនព្រះផងទៅទូលមានអ្នកដតីគេអត់និស័យជាមួយយើងអាម៉េចគេស្ដាប់មានយើងណាតែខ្លាំងជាងព្រះចឹងហើយអ្នកក្រៅពីយើងគេយល់អាម៉េចក៏ដោយគេថាអាម៉េចក៏ដោយកុំអោយតែយើងអ្នកថាកុំអោយតែយើងអ្នកធ្វើខុសវាចប់ហើយសាសនានេះទូលមានឲ្យមនុស្សយើងចេះព្រមចេះល្មមទទួលយកសេចក្តីសុខសម្រាប់ខ្លួនឯងកុំយកទុកមកដាក់ខ្លួនសំដីពីខាងក្រៅពាកអុចអាលពីខាងក្រៅពាកចុចចាក់ចុចពីខាងក្រៅពពុតថាសំដីជារបស់ក្តៅសត្វទាអាទឹកតាំងក្តៅដោយអីក្តៅដោយភ្លើងរាគៈតោសៈមោហៈជួនកាលលឺគេនិយាយតសាត្រេកអព្រឺតលឺគេនិយាយបង្អាប់រីគុណខាងគេឆាយនោះឃើញទេមានអ្នកណាមកអុចយើងសំដីនោះថាមកអុចអញ្ចឹងលឺពីខាងក្រៅលឺពីអីមកຕົកជាអក្រន់តែមកលឺទៅខោកវត្តចោលកវត្តចោលទៅធ្វើម៉េចរបស់ណាដែលយើងទទួលយកបានសំយោបើអាយោមកដាក់ក្នុងខ្លួនទៅជារបស់ក្តៅដូចទៅយកល្ងើកភ្លើងមកដាក់ខ្លួនអញ្ចឹងអញ្ចឹងបើគេឲ្យល្អរបស់ល្អទទួលចុះប៉ុន្តែបើគេជេរយើងគេរិះគន់គេដាក់ទំនាយយើងជារបស់ណាយើងសម្លឹងមើលទៅថាឃើញថាអក្រក់ទទួលយកមិនបានទេយើងកុំតែខ្ចីយកប៉ុន្តែយើងទទួលយករបស់ណាដែលល្អល្អគេណែនាំគេទូលមានគេជួយប្រាប់របស់ណាដែលយើងភ្លេចយើងភ្លៀងឲ្យយើងមានស្មារតីយើងពិចារណាឃើញថាពាក្យគេនេះល្អគួរនឹងយកបានសំយោចុះអញ្ចឹងអ្នកណាថាណានារីគុណណានាអីយើងកុំខ្វល់អញ្ចឹងបានជាយាយតាគ្នាពីរនាក់យាយនឹងឃើញគេហែប្រធានគេធ្វើបន់ព្រះឯងជ្រះថ្លានាំកូននាំកូនប្រសាទៅតានោះអ្នករីគុណណែវាគ្មានខ្មោចស្អីទេទៅធ្វើបន់អីជាមួយឆ្អឹងខ្មោចជាមួយព្រះជាមួយអីណាព្រះអង្គទៅពៀនបាត់ហើយមានន័យថាស្លាប់បាត់ហើយមកជួយស្អីយើងព្រះក្នុងនោះមានព្រះណាមកជួយយើងទៀតហើយធ្វើបន់ជាមួយឆ្អឹងនោះមានប្រយោជន៍ស្អីថាមិនថាទៅប្រពន្ធហើយកូនចេះនាំគ្នាទៅធ្វើទៅប្រពន្ធកូនកូនប្រសាគ្នា3នាក់តានឹងគាត់ប្របួលគ្នាបានប៉ះពួកមកក្រុមគាត់ដើរទៅស្រែកធ្វើបន់នេះជាមួយអាមនុស្សស្លាប់បាត់ហើយខ្មោចហើយនោះធ្វើអាមនុស្សរស់ហើយណែ
អានឹងនិយាយទៅវាប៉ះទាំងម៉ែទាំងឪដូនតាយើងដែរណាព្រោះគាត់ស្លាប់អស់ហើយណាហើយធ្វើបុណ្យឲ្យគាត់ទៅអីទៀតគាត់លែងជួយយើងហើយហ្នឹងយើងធ្វើបុណ្យជាមួយអ្នកនៅរស់ណាបានបានបុណ្យឃើញនឹងភ្នែកធ្វើអីជាមួយអ្នកស្លាប់មានបានប្រយោជន៍អីគាត់យល់មកក្រុមគ្នាគាត់ទៅញោមហើយសម័យនោះប្រកាសសពៈលោកជាសាវាអត់ទាន់នឹងពៀនណាស្រាប់តែលោកសំដែងធន់លោកឃើញពួកប្រែតនឹងលូនមកហើយអ្នកដែលធ្វើបុណ្យប្រមាណហ្នឹងស្លាប់មកមកកើតជាទេវតាកើតជាមនុស្សអស់ដល់ពេលអ្នកដែលថារីគុណគេហ្នឹងមកក្រុមហ្នឹងស្លាប់ទៅកើតជាប្រែតហើយប្រែតនៅលើដីនឹងទាំងអស់គ្នាហើយជាតែវាចុះវាឡើងវាមកចំកន្លែងលោកទេសនាចំកន្លែងប្រកាសស្បាក់លោកមើលឃើញយល់ល្អប្រែតទៅប្រែតប្រពន្ធកើតជាទេវតាចុះមកដែរកូនជាទេវតាចុះមកស្ដាប់ធម៌ឥឡូវប្រែតជាប្តីក៏មកក្បែរដែរលោកសំដែងរឹតឲ្យគ្រុញគ្នាហ្មងឲ្យមនុស្សឃើញទេវតាទេវតាឃើញមនុស្សឃើញប្រែតស្រាប់តែពួកប្រែតទាំងនឹងភ្ញាក់ខ្លួនអាប្រពន្ធអញកើតជាទេវបុត្រទេវតាប្តីអញកើតជាទេវបុត្រទេវតាអូកូនអញកើតជាទេវបុត្រទេវតាអស់ហើយអញនៅជាប្រែតអូរងទុកលំបាកឲ្យគេកើតជាមនុស្សទេវតាល្ហុងមិនក៏អញមកកើតរងទុកលំបាកម្លេះអូអញខុសហើយកើតជាមនុស្សមកជាតិគេដែរគេខំធ្វើអំពើល្អគេកើតជាមនុស្សលន់អញអត់បានកើតជាមនុស្សអូយស្ដាយណាស់ព្រះអង្គឲ្យព្រះអង្គលូនមកចិត្តជើងប្រកាសសពៈលើកដៃសពះងវមកព្រះអង្គឲ្យខ្ញុំព្រះអង្គខុសធ្ងន់ណាស់ខ្ញុំព្រះអង្គថាឲ្យគេរិះគន់គេស្ដីគេឃើញគេធ្វើបន់ខ្ញុំមិនជ្រះថ្លាឥឡូវគេកើតជាមនុស្សកើតជាទេវតាឲ្យលន់ខ្ញុំមកកើតជាប្រែតព្រះអង្គឲ្យខ្ញុំខុសហើយឲ្យតែខ្ញុំកើតជាមនុស្សខ្ញុំលែងប្រមាថការទៀនគេឲ្យខ្ញុំខំធ្វើអំពើល្អដែរណែប៉ុន្តែអ្វីដែលខ្លួនប្រព្រឹត្តវាជ្រុលអស់ទៅហើយខុសអត់ទៅហើយខ្ញុំមើលឃើញដែរមិនដឹងថាប្រមាណបានអស់កម្មពីប្រែតនោះបានមកកើតជាមនុស្សអញ្ចឹងយើងមានទធាជ្រះថ្លាយើងជាពុទ្ធបរិស័ទយើងធ្វើបុណ្យតាមសាសនាយើងតាមព្រះយើងជាតិយើងប្រទេសយើងសាសនារបស់រដ្ឋយើងគឺអញ្ចឹងហើយគេប្រទេសគេគេធ្វើតាមបែបជំនឿគេទៅវាជារឿងរបស់គេវប្បធម៌គេដែរមិនអញ្ចឹងខ្ញុំណាអញ្ចឹងហើយបានជាពុទ្ធបូជាមហាដេជោញោមបូជាប្រពុតការបូជាប្រពុតនាំឲ្យមានដេជះនេះដេជះយ៉ាងម៉េចមហាដេជោមហាបញ្ញោមហាភូកោមហាបលោមានកម្លាំងខ្លាំងមានទ្រព្យសម្បត្តិច្រើនមានដេជះខ្លាំងមានអំណាចខ្លាំងមានមហិទ្ធិឫទ្ធិខ្លាំងអ្នកដែលមានដេជះខ្លាំងនឹងស្អីទៅដេជះគឺកើតឡើងបានយុះស័កបានអំណាចមនុស្សទាំងអស់គ្នាអ្នកណាត្រូវបានធ្វើធំជាងគេឲ្យជាមេគ្រប់គ្រងគឺមនុស្សណាដែលមានដេជះបានបានអញ្ចឹងបានយើងឆ្ងល់អញមិនគុំព្រមឡើងលោកជំទាវគេណាហើយជាអញមិនគុំបានអុកញ៉ាបានអាយដមគេឥឡូវជិតដល់ថ្ងៃស្លាប់ហើយមិនឃើញអង្កាំគេហៅអញជំទាវម្ដងណាមិនគុំបានអុកញ៉ាអាយដមវិញគេម្ដងថាយើងអត់ដេជះទៅអត់រួចគេឲ្យបានតែអ្នកមានដេជះដេជះកើតពីណាដេជះអំណាចកើតដោយហេតុ5សីលដេជះញោមមានសិលមានដេជះនៅក្នុងខ្លួនទៅណាក៏ទេវតាគោរពគេកោតខ្លាចហើយជួនកាលដើរទៅពួកព្រាយឃើញរត់បាត់ហើយឯងនេះអត់ដឹងរឿងឃើញតែភ្លើងព្រាយហោះរត់គេដែរតាមពិតគេខ្លាចយើងសោះមួយទៀតគេហៅថាគុណដេជះអ្នកណាធ្វើអំពើល្អជាមួយគេច្រើនមនុស្សនឹងមានដេជះគេគោរពស្រឡាញ់គេចង់លើកតម្កើងតម្លើងធំមួយទៀតគេហៅថាបញ្ញាបញ្ញាដេជះមនុស្សដែលមានបញ្ញាឆ្លាតគេចង់លើកតម្កើងដូចវិធូរៈបណ្ឌិតដូចពវេសន្តរដូចអីចឹងមហោសុតអីចឹងគេដែរលើកតម្កើងដោយសារមានបញ្ញាមួយទៀតគេហៅថាធម្មដេជះមនុស្សមានធម៌នៅខ្លួនដូចប្រគុណម្ចាស់គ្រប់ព្រះអង្គឡើងជាបច្ចៈអធិការបមេគុណអនុគុណដោយសារមានធម៌តែជាអ្នកធំដែរឲ្យតែអត់ធម៌ទេស្មាននេះអាឡ័យនៅតាមវាលឬតាមព្រៃមានបញ្ញាទៅលើកតម្កើងអីមិនចឹងណាបើដូច្នេះហើយតើយើងប្រព្រឹត្តធម៌ឯមួយទៀតគេហៅថាបញ្ញាដេជះដេជះដោយសារយើងមានបុណ្យពីមុនមកបុណ្យពីមុនបុណ្យអីបុណ្យកសាងព្រះបុណ្យអភិសេកព្រះនឹងហើយដែលនាំមកយើងមានដេជះដោយប្របាទវត្តតាំងគុលិរាចុះដែលមានរិទ្ធបកែកើតឡើងមកជាស្ដេចចក្រពត្តិមានម្រាមដៃទឹកមកពីអីពីជាតិមុនកសាងព្រះដែលគេវាយបាក់បែកម្រាមពហោះណាហើយដល់ឲ្យចឹងទៅខ្លួនឯងជ្រះថ្លាកសាងម្រាមពហោះព្រះនឹងបានរស់ស៊ីមានបានហើយកើតក្នុងឋានសួគ៌ចុះមកបានកើតជាស្ដេចឈ្មោះប្របាទវត្តតាំងគុលិរាគេណា
អើកូនណាលរាជកុមារដែលកើតមកមានរូបស្អាតហើយភ្នែកល្អទៀតនឹងមកពីអីពីជាតិមុនកសាងព្រះដាក់នៅចែកដីអញ្ចឹងហើយខ្លួនឯងជ្រះថ្លាបូជាព្រះបតិបត្តិបូជារសាសិល5ចាំសិល8សោតធរព្រះអមិសបូជាថ្វាយដោយគ្រឿងសក្ការៈផ្សេងផ្សេងក្នុងកម្មវិធីបុណ្យហ្នឹងនឹងហើយរមែងមានដេជាហើយយើងអភិសេកនេះទៀតនិយាយដោយខ្លីព្រះណាញោមទោះបីយើងមិនអភិសេកក៏ថ្វាយអង្គមបានដែរព្រោះព្រះអង្គអភិសេករួចហើយប៉ុន្តែយើងធ្វើអភិសេកក្នុងទីនេះដើម្បីកើតជាបុណ្យចែកបុណ្យគ្នាដើម្បីជូនបុណ្យដល់លោកឪពុកដល់អ្នកម្ដាយរបស់យើងដូចជាលោកឪពុកស្វាយអ្នកម្ដាយព្រាបស៊ីអីចឹងហើយដូចជាញោមញាតដែលជាអ្នកពុទ្ធបរិស័ទមកចូលរួមអញ្ចឹងយើងនឹងបានចែកបុណ្យគ្នាមកបាននមស្ការព្រះតនត្រ័យជុំគ្នាបានបុណ្យទាំងអស់គ្នាស្ដាប់លោកចម្រើនព្រះវរិតបានបុណ្យទាំងអស់គ្នាស្ដាប់លោកទេសនាបានបុណ្យទាំងអស់គ្នាចូលចាប់មគ្គផលបានបុណ្យទាំងអស់គ្នាហើយបើយើងមិនមកអភិសេកហ្នឹងក៏បានបុណ្យតែអ្នកម្ចាស់ព្រះអញ្ចឹងទៅណាយើងអ្នកភូមិអ្នកស្រុកអត់ដឹងអត់បានបុណ្យអញ្ចឹងបានគេឲ្យយើងនឹងធ្វើអភិសេកហ្នឹងម្យ៉ាងលើកតម្កើងតម្លើងព្រះអង្គផងម្យ៉ាងចែកបុណ្យដល់គ្នានឹងគ្នាផងបានធ្វើទានផ្សេងផ្សេងក្រៅពីអភិសេកហ្នឹងក៏បានច្រើនដែរបងអញ្ចឹងហើយក្នុងថ្ងៃនេះអត់មានធေါ်អីក្រៅពីអភិសេកព្រះហ្នឹងដែរមានតែរឿងព្រះហើយនឹងប្រវត្តិព្រះប្រវត្តិអភិសេកហ្នឹងហើយបើដូច្នេះប្រគុណជាអង្គម្ចាស់គ្រូព្រះអង្គញោមញាតពុទ្ធបរិស័ទសុទ្ធតែមានមេត្តាបីដាជីដូនជីតាម៉ាកុងចិត្តចែសោហៀទាអ៊ីពេកៅកុងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុនជាទួតតាលាយលាដែលបាក់បែកចែកឋានទៅសូមឲ្យមន្តទូលអធមនុញ្ញផលកុសលផលបំក្នុងទីនេះសោសម្បត្តិតាមសេចក្តីប្រាថ្នារីឯមេត្តាបីដារស់រៀនមានជីវិតនៅដូចជាលោកឪពុកស្វាយដូចជាអ្នកម្ដាយព្រាបស៊ីអីជាដើមនឹងសូមឲ្យបានជន្មាទីធាយុនឹងរស់នៅបានវែងជាមនុស្សកូនចៅហើយសូមឲ្យកូនចៅទាំងអស់នឹងបាននៅសេចក្តីសុខចម្រុងចម្រើនទេវតានឹងជួយថែអាសាមនុស្សណាដែលមានធម៌កតញ្ញូទៅទីកន្លែងណាបានសុខបានសុវត្ថិភាពកាន់កិច្ចការងារអីកិច្ចការងារនោះចេះតែបានសម្រេចដោយសេចក្តីប្រាថ្នាកុំឲ្យមានជំងឺអពាតបៀតបៀនអាយពុទ្ធបរិស័ទទាំងអស់ក៏ដូចគ្នាដែរមានញោមញាតស្លាប់ទៅក៏សូមឲ្យបានផលឲ្យញោមញាតដែលបានជើញមកដល់ចូលចាប់មគ្គផលទៅផ្ទះបាត់ហើយក្តីនៅក្នុងទីនេះក្តីទោះបីបាយមួយវែកសណ្ដែកមួយគួរស្លាមួយចំណិតមួយលូមួយសន្លឹកទឹកមួយតឡោកលុយ100មរៀលមួយកាក់មួយសេន10000 20000ប្រាថ្នាយ៉ាងណាសូមឲ្យបានសុខដោយក្តីប្រាថ្នាអ្នកជួយតបជួយតែងចាត់ចែងលីសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេញចិត្តបន្លែផ្លែឈើជួយដាំជួយស្លោជួយស្លុកបងប្រហុកបងអំបិលបងបិជាញទាំងចាស់ទាំងក្មេងជាវិជាបច្ចៈអ្នកខ្វល់ខ្វាយរត់តបបំរើភឿបំរើប្រសង់អ្នកមានឡានម៉ូតូសក្លូឡង់វីតាសាវ៉ាសុយស៊ូគីកាមរីតូយ៉ូតាលិចស៊ីយិនជំនិះអាកូយុនថុកថុកដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់អ្នកជួយចាត់ចែងលោកអាចារ្យរៀបចំទៀនធូបបាយសីប្រៃមលូសនាសការៈអាសនៈថ្វាយព្រះអង្គក្នុងកម្មវិធីបុណ្យនេះប្រាថ្នាប្រយោជន៍ណាពរណាសូមបានសម្រេចតាំងពីអ្នកបើកមេក្រូតាំងពីអ្នកថតរូបអ្នកថតវីដេអូអ្នកមេក្រូអ្នកតុកាអ្នករោងអ្នកអាចារ្យតាំងពីសន្និសុខសម្ដាប់ធ្នាប់ចាត់ចែងទីកន្លែងស្រួលបួលជួយសម្អាតជួយតុបតែងជួយរៀបចំសម្ដាប់ធ្នាប់នេះក៏សូមឲ្យបានសុខចម្រុងចម្រើនប្រាថ្នាអវយនានេះមួយឲ្យសម្រេចដោយសេចក្តីប្រាថ្នាប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គសូមប្រគិនបុណ្យសូមឲ្យបានសុខចម្រើនកុំឲ្យអង្គណាសឹកបានឲ្យបានបុរហូតរាល់ជាតិឯញោមញាតប្រាថ្នាយ៉ាងណាសូមឲ្យបានសម្រេចការសម្ដែងសន្និមត់ទៅចប់អេវ៉ាំង